không à, chủ nhật xuống có mai bác con sao chị thoải là tiền ngày này à, chụp cho mọi người xem xem mọi đặt cầm rập sao chị thoải ok ngày này xong một màu tịch nè tôi mẹ đóng ta ngồi kê bác phải là rồi sorry phòng là à, lại một máu nè ok ok tập an sẽ stay ở phải bay sẽ stay bỏ sẽ stay lupu phải là ở cần phải ok mặc lại cái men sẽ stay mặc lại cái kia mặc lại ở cần phải bỏ បងសកំបានអរគុណច្រើនបងជម្រាបសួរសួស្តីបងទាំងអានអូខេសួស្តីអូនសំឡាញ់អរគុណច្រើនទាំងអានសុខសប្បាយទាំងអស់គ្នាเนาะបងបងទាំងអស់គ្នាសុខសប្បាយបងបងស្រីចាន់ធីបើអាបងហូតស៊ីណែតសួស្តីចាលពូសួស្តីចាន់ថាកៃសួស្តីស្រីអង់គ្លេសសួស្តីok then that is day then this is day ចាំថាគាត់ okay then អឺសុំទៅថ្ងៃនឹងចង់និយាយថាថ្ងៃផ្លេកអូរីជីណលចង់និយាយប្រាប់ថាធម្មជាតិធម្មជាតិកុំឲ្យបងប្អូនតាំងតែខ្លួនរាល់ថ្ងៃពេកសាំណាធម្មជាតិធម្មជាតិខ្លះអូយ okay តាលេងបងប្អូនតាមដំណើរទៅណាថ្ងៃនេះយើងឃើញបងប្អូនគ្នាណាថាមានអ្វីខ្លះកើតឡើងមែននេះមានច្រើនបងចាន់ចាន់ទៅសួស្តីអូនសួស្តីបងត្រៃចម្លាញ់អរគុណច្រើនបងអូខេបងអរគុណណាស់បាទសួស្តីបងសាឡាន់ចាត់រសាហើយក្មួយចាស់សួស្តីអ្នកមីងសួស្តីបងត្រៃសុភាពអរគុណទាំងអស់គ្នាโอเคบอกพี่สุสเตย์อาจจะมองมังไซสุสเตย์มองสุสเตย์มองปอนด์นะไซแค่ไตรซีนุยแม่เนี่ยไตรซีนุยไอ้กิตเตอร์ไม่หัวสุสเตย์บ้านแค่สุสเตย์ไม่หัวได้มือตะเพียบออกคนบังมังไซสุดไงนี่บ้านไอ้ประแล้ไตรบ่หมายกระจังเทิมหอบไอត្រៃជាប់នុយអាចជាប់ពទូចៃហ្នឹងត្រៃស៊ីនុយហើយឥឡូវយើងគិតធ្វើអីណាបងថាយ៉ាងសួស្តីបងត្រៃបានចូលស៊ីសន្ទូចទៅហើយស៊ីសន្ទូចនោះមិនន័យថាវាស៊ីនុយដែលយើងដាក់ហើយឥឡូវបងប្អូនចង់ស្ងោចង់ចៀនចង់អាំងចង់បំពងចង់ដុតអីមើលជួយប្រាប់តិចមើលនិយាយរឿងត្រៃគ្មានបាយបដ ாய் តិចអត់ដឹងចោះណាតិចអត់ដឹងថ្ងៃនេះខ្ជិលហើយមើលទៅអូខេខ្ជិលមែនបងមិនដឹងអ្ហ្មងទៅបើភ្នែកមិនរួចសោះមកអង្គុយដេកអង្គុយដេកមកអង្គុយតាំងពីម៉ោង3មកដល់អង្គុយងោកនៅហាងកាហ្វេតាធ្វើអត់ទេបើភ្នែកអត់រួចមិនដឹងអ្ហ្មងហើយមិនគេងតិចណាគេងលេងគេងតោះតែគ្រាន់តែពេលយប់ម៉ោង3ហ្នឹងបានអេងដល់ពេលក្រោកឡើងម៉ោង10ម៉ោង10ហើយនៅទៅចែកទៀតចាប់ហ៎អូខេបាទណាថ្ងៃនេះមានអ្វីចាស់អឺលោកពូខ្ញុំមានប្រធានបទ2ណាប្រធានបទរបស់ខ្ញុំគឺលើកឡើងពីត្រីស៊ីនុយហ៊ុនសែនខុសគ្រប់កលាចង់និយាយថាក្នុងការដែលហ៊ុនសែនគាត់ធ្វើថ្មីថ្មីនេះឃើញច្រើនណាស់ប្រាប់ចុងក្រោយនេះច្រើនច្រើនមែនតើហើយនឹងផ្សេងផ្សេងតែប៉ុណ្្នឹងឯងមានអ្នកខ្លះគាត់យល់ព្រោះគាត់ដឹងគាត់តាមតាមនយោបាយរដ្ឋថ្ងៃហ្នឹងទៅគាត់ឃើញគាត់ឆ្លាតតែឥឡូវហ្នឹងគាត់ឆ្លាតឆ្លាតគាត់ដឹងហើយតោះវាខ្លះក៏អត់ទៅយល់ចឹងណាខ្ញុំផងកាត់ដែរស្អាតមកស្រីអូខ្ញុំច្រើនអូខ្ញុំអូនខ្ញុំយើងទៅស្ដីបងអាប់សម្បត្តិទៅស្ដីផងໃຄទៅស្ដីបងផងទៅស្ដីបងហ្នឹងស្អីដាក់ក្បាលវាឲ្យងាប់ទៅយកវាមកបំពងយកមកបំពងវាកាច់កអីតែកាច់កអត់ឆ្ងាញ់ទេបងប្អូនដឹងទេត្រីកាច់កអត់ឆ្ងាញ់ទេបងប្អូនចង់ធ្វើម្ហូបយកត្រីទៅកាច់កបងប្អូននឹងអត់ឆ្ងាញ់ព្រោះវាស្លាក់ឈាមមែនទេអ្នកលក់ត្រីដឹងឲ្យស្មាតទៅខ្ញុំនឹងឲ្យបាបត្រីព្រោះខ្ញុំដែលលក់ត្រី
បើចង់ឆ្ងាញ់គឺមុននឹងសម្លាប់ឲ្យវាងាប់ត្រូវវាយវាសិនវាយវាឲ្យងាប់សិនកុំកាច់តអសោះប្រយ័ត្នខាតណាតែមិនជួយយកមកអាំងបានអូខេអាំងឲ្យទឹកត្រីស្វាយក៏បានបាននៅបឹងអីបានសដានសដានខ្ចីណាបានបានសដានខ្ចីដំវាឲ្យខ្ទឹមសម្ទេសដាក់ទឹកត្រីវិជែងម្ទេសអូឆ្ងាញ់ណាជីវិតអ្នកនៅបឹងសវណ្ណខ្មែរអង្គរនិយាយរឿងគុំត្រឹងផងគុំត្រឹងបច្ចេកទេសដែលពូតាសិងកោស្ដីអូខេហ្នឹងហើយយើងចូលប្រធានបទហ្នឹងទៅណាហើយបានខ្ញុំលើកឡើងពីថាត្រីស៊ីសន្ទូចបងប្អូនមើលឃើញហើយពីមុនឡើយគឺយើងដឹងហើយថាលោកប្រធានសមរស៊ីបានឌឺឲ្យហ៊ុនសែនចានលើកហើយថាប្រក្រនបាណាប្រដឹងគាត់ទៅហេតុអីបើពីមុនព្រមប្រដឹងឥឡូវបានជាប្រដឹងណាទី1ល្បិចផងបង្កប់ដោយល្បិចព្រោះទៅតែនឹងទំនាក់ទំនងជាមួយនឹងមេធាវីរបស់ប្រទេសបារាំងហ្នឹងរយៈពេលញឹកញាប់មេធាវីនឹងដែលព័ត៌មានរបស់ប្រទេសបារាំងវាឲ្យព័ត៌មានមកគឺមេធាវីនឹងអាសាចេញចូលប្រទេសកម្ពុជាទំនាក់ទំនងជាមួយនឹងហ៊ុនសែនអញ្ចឹងទៅទើបបានឥឡូវនេះគេចេញការប្តឹងការពីមិនសមអញណាគេនឹងដាក់ពាក្យប្តឹងទាំងឌីវិជាទាំងហ៊ុនសែនទាំងឪក្មេងទាំងកូនប្រសាណាប្តឹងពីបាត់បរិហាគេលោកជាសមាជិកប៉ុន្តែនៅក្នុងសេចក្តីប្តឹងនេះមានចំណុច2ដែលយើងត្រូវលើកឡើងមកណាទី1គឺទី1គឺការខាតនៃការចូលសំណាញ់លក្ខណៈមួយហៅថាចូលមកយកខ្លួនមកជាប់នឹងមងខ្លួនឯងណាហើយទី2គឺគិតថាការដែលធ្វើអញ្ចឹងទៅឲ្យតឡាកាគេមិនឲ្យលោកប្រធានសមអាស៊ីមានសិទ្ធិចេញទៅប្រទេសក្រៅដូចជាត្រូវទៅប្រទេសកម្ពុជាឯងអានេះកាលាដែលហ៊ុនសែនធ្វើប៉ុន្តែដើរកាលាណាក៏ខាតដែរដូចខ្ញុំប្រាប់អញ្ចឹងណាអញ្ចឹងត្រៀមបងប្អូនមានត្រៀមបកាត់ភ្លើងត្រៀមទឹកត្រីត្រៀមមីចេងត្រៀមម្ទេសអីត្រូវធ្វើអីឧទាហរណ៍បំពងហើយក៏អាំងអីត្រៀមមកហើយណាត្រៀមមកហើយត្រូវតែស្ងោរក៏បានអាំងក៏បានណាឥឡូវនឹងដល់វគ្គដែលយើងត្រូវចាត់ការធ្វើម្ហូបហើយអូខេសកាវ៉ាសាយសុស្ដីមកណាសាន់រាវីសុស្ដីអូខេសុស្ដីត្រូវចាសុស្ដីមកតាមទានត្រីនឹងប្រហែលត្រីរស់អូខេបងត្រីណាដែលវាធ្លាប់មានកម្លាំងជាងគេបងអាត្រីដែលធ្លាប់មានកម្លាំងខ្លាំងណាហេដូចជាខ្ញុំថាមិនមែនត្រីរស់ត្រីឆ្លាមទេដងបងអូខេសានដែលវាសុស្ដីអាយដលសុស្ដីបងតាមមានសានសុស្ដីស្វាយតាត្រីស៊ីនុយបង្ហោះបន្តហើយអូខេអរគុណច្រើនខ្ញុំសបសុស្ដីមិនចឹងពីបើដូចមកដែរឲ្យតែញ៉ាំបាយហើយដឹងតែងងុយគេងមងហ្នឹងហើយបងហ្នឹងមិនចេះឥឡូវហ្នឹងយ៉ាប់ដល់ណាណារហូតដល់ពេលខ្លះខ្ជិលនឹងចង់ញ៉ាំបាយទេបើខ្ញុំអត់ចង់រួចឥឡូវទៅឈួនហ្នឹងតែកាលមួយថ្ងៃចង់ញ៉ាំបាយបានតែមួយពេលណារហូតដល់ធ្វើម៉េចបានគេងហើយមិនចង់កាត់ទៅជ្រូកអីបើខ្លាចទៅជិះជ្រូកទៅវិវរបណ្ដាយខ្ញុំថាមិនអរគុណកំឡុងពេលជិះកែរតនាសុស្ដីអ្នកទាំងអស់គ្នាសកម្មជនហ៊ុនសែនអត់ហ៊ានប្តឹងទេបងស្រីគ្រាន់តែទាញចំណាប់អារម្មណ៍សាធារណជនពីមុនតាមពិតការដែលគាត់ហ៊ានប្តឹងនោះគឺគាត់មិនហ៊ានមែនត្រឹមត្រូវអូនប៉ុន្តែឥឡូវនេះគឺគេបានប្តឹងហើយណាគេបានឲ្យមេធាវីនៃជនជាតិបារាំងចំនួន3រូបដាក់ពាក្យបណ្តឹងទៅហើយហើយពីមុននោះមិនមែនតែគេលើកឡើងថាមិនមែនតែលោកហ៊ុនសែននឹងឌីវិជាដែលកូនហុកឡើងឌីនោះទេគឺគេបានហ៊ុនសែនបានទាញទាំងលោកសុខេងឲ្យចូលរួមទៀតផងប៉ុន្តែលោកសុខេងគាត់ប្តឹងដែរតែប្តឹងតុលាការនៅក្នុងប្រទេសកម្ពុជាហើយការប្តឹងរបស់លោកសុខេងដែលដាក់ប្តឹងលោកប្រធានសមរាជនៅតុលាការកម្ពុជាដែលទារ4000ដូចជា4000ដុល្លារ4000លានដុល្លារហ៎ប្រហែលនេះភ្លេចហ្នឹងការដែលលោកសុខេងប្តឹងនោះណាមិនមែនជាចេតនារបស់លោកសុខេងចង់ប្តឹងទេយើងដឹងហើយគឺទី1កុំឲ្យហ៊ុនសែនថាលោកសុខេងហ្នឹងកំពុងតែដើរតាមលោកប្រធានសមាជិកណាព្រោះយើងដឹងហើយហ៊ុនសែនមិនដែរទុកចិត្តលោកសុខេងម្ដងណាទេហើយលោកសុខេងគ្រាន់តែសម្ដែងធ្វើតាមថាលោកសុខេងនៅតែការពាររបបហ៊ុនសែនអញ្ចឹងតែតាមពិតអត់ទេយើងដឹងទាំងអស់គ្នាទៅហើយអញ្ចឹងហើយវាលក្ខណៈមួយហៅថាខាតហេតុអីកាលាខាតទេទៅជួយប្រាប់តិចមើលបងប្អូនណាមានចម្ងល់
អង្គនេះសួស្តីបងពោលឃ្លៀនឲ្យញ៉ៃចង់បងអញ្ចឹងដល់បាត់សានសួស្តីអឺសុខមកសួស្តីណាអរគុណណាបងមិញហួរទឹកត្រីក្តាប់7បាទអូឆ្ងាញ់មែនអូខែនេះដល់ហើយក្តាប់7អីវត្តីមកវគ្គនឿបងសុខាសួស្តីបងស្រីសួស្តីបងទាំងអស់គ្នាដែរមកតាមប្រពន្ធព័ត៌មានកាលពីការចាំផ្សាយណាថ្ងៃហ្នឹងព្រឹកមិញហ្នឹងណារយៈពេល6 7ម៉ោងហ្នឹងឯងតែគេលើកឡើងអំពីបញ្ហាដែលសារព័ត៌មានបារាំងឈ្មោះ Li Progress បានបង្ហើឲ្យដឹងថាមេធាវីជនជាតិបារាំងម្នាក់ដែលស្ថិតក្នុងចំណោមមេធាវី3នាក់ក្នុងចំណោមម្នាក់ទៅនៅក្នុង3នាក់ដែលគេថានឹងទទួលសំណុំរឿងរបស់លោកហ៊ុនសែនយកមកប្តឹងលោកធីនសាម៉ាស៊ីនៅប្រទេសបារាំងប៉ុន្តែត្រូវដឹងចំណុចមួយណាក្នុងករណីដែលការដែលប្តឹងនឹងមិនមែនថាអាចថាចាប់ចងឬក៏ទុកលោកប្រធានសមាជិកអាចឲ្យថានៅតែមិនអាចឲ្យដើរចេញពីប្រទេសនៃប្រទេសដូចជាប្រទេសបារាំងហ្នឹងបានទេលោកប្រធានសមាជិកក៏មានមេធាវីរបស់ខ្លួនដែរណាមេធាវីរបស់ខ្លួននឹងចូលទៅដោះស្រាយដូចគ្នាដែរតែសម្រាប់ខ្លួនលោកប្រធានសមាជិកអាចចេញបានទូទាំងពិភពលោកចង់ដើរទៅណាក៏បានដែរណាចង់ដើរទៅណាក៏បានដែរហើយទី2ទៀតនោះហ៊ុនសែនទៅប្តឹងលោកប្រធានសមាជិកនៅប្រទេសនៅតុលាការប្រទេសបារាំងគឺអត់ចម្លែងទេព្រោះតុលាការនៅប្រទេសបារាំងមិនមែនតុលាការនៅប្រទេសកម្ពុជាទេដឹងទេអញ្ចឹងគឺស្មើនឹងទាញខ្លួនឯងឲ្យទៅចូលគុកកាន់តែលឿនបំផុតហើយមិនមែនកាឡាចម្លែងសោះតែម្ដងលោតមកជ្រុងនេះលោតខុសខ្លាំងមែនទេណាលោតធ្ងន់លោតមកចំហៀងនេះបាក់ចង្កេះហ្មងអូខេខ្ញុំជួយថាចំណាត់សានកាណាដាកូនខ្មែរចាស់សុស្ដីបងតែទីបើជួនកាលបងគេងស្ដាប់អូនឯងនិយាយក៏លក់មិនដឹងខ្លួនទៅអូយបងទៅបងអូនណាបងចង់កាត់ទៅបងទៅទៀតអូសស្ដាយបងហើយខ្ញុំលើកឡើងអញ្ចឹងបងប្អូនតាំងហ្នឹងហើយចេតថាមែនហើយនៅបរាំងណាមែនទេឥឡូវបងប្អូនថាបើខ្ញុំចេតថាជួយខមមិនតគ្នាណាជួយខមមិនគ្នាមកខ្ញុំប្រាប់ហើយថាការលើកឡើងរបស់ខ្ញុំមិនមែនគិតថាបងប្អូនទាំងអស់គ្នាចូលរួមជាមួយខ្ញុំនេះសិតតែមនុស្សល្ងងទេរាល់ថ្ងៃនេះបងប្អូនជ្រាបច្រើនហើយព្រោះបងប្អូនបានចូលរួមស្គាល់ដឹងពីបញ្ហានយោបាយហើយអញ្ចឹងកាលណាបងប្អូនស្គាល់ដឹងពីបញ្ហានយោបាយបងប្អូនដឹងពីចរន្តវាហើយថាចរន្តនយោបាយរាល់ថ្ងៃនេះគេដើរផ្លូវណាគេដើរកលាក់ណាគេចេញជ្រុងណាយើងដឹងហើយមែនទេបងប្អូនមនុស្សដូចខ្ញុំដែរឆ្លាតជាងខ្ញុំមកកណោពីកណោណាហើយចំណុចមួយទៀតកាលណាដែលភ្ជាប់ខ្លួននៅក្នុងប្រព័ន្ធតុលាការឯករាជ្យហើយយើងដឹងហើយសំណុំរឿងដែលយើងដឹងថាតើប្រទេសកម្ពុជាពីដើមមកនៃការដែលពាក់ព័ន្ធនឹងបញ្ហាសម្លាប់រង្គាលនៅក្នុងប្រទេសកម្ពុជាតាំងពីរបបសម័យប៉ុលពតមករហូតដល់របបខ្មែរក្រហមរហូតដល់របបហ៊ុនសែនអញ្ចឹងវាមានពាក់ព័ន្ធអីខ្លះអញ្ចឹងក្នុងរាល់ការដែលលើកឡើងហ្នឹងមិនមែនចេះថាអូសំដែងទន្ទឹងតែមួយមាត់ទៅទេបានទេវានឹងបតិកលាគ្នាបតិកលាគ្នាបែបណាពេលដែលសាររឿងនឹងគេរកនៅឯកសារឬក៏សំណុំរឿងពាក់ព័ន្ធជាមួយនឹងហុកឡង់ឌីវានឹងមានអីពាក់ព័ន្ធបន្តទៀតមែនដោយតឡាការនៅប្រទេសកម្ពុជាសម្រាប់លោកមនុស្សកែមលេងនៅកណ្ដាលក្រុងយកតែណាឃាតករស៊ីឈ្នួលមួយលក្ខណៈហៅថាយកឃាតករសបនិមិត្តយកមកដាក់ហើយថាគឺជារឿងដែលដោះស្រាយអាហ្នឹងចប់រួចរាល់ទេមិនមែនចឹងទេណាមើលស្រាតឡាការអន្តរជាតិជ្រុលពេកដែរអញ្ចឹងហើយគាត់គិតថាគាត់ចំណេញទី1គាត់គិតថាគាត់នឹងអាចហាមឃាត់លោកវិសេនសមរាស៊ីមិនឲ្យធ្វើនយោបាយចេញទៅណាទៅណីបានទេជាពិសេសត្រូវទៅថ្ងៃទី9វិច្ឆិកានេះឯងតែអត់ទេអាហ្នឹងដឹងតែអត់ហើយ
ដឹងតែខាតហើយហើយទី2ទៀតហ៊ុនសែនក៏អត់មានកលាណាដើម្បីដើរដែរណាព្រោះហ៊ុនសែនឥឡូវនេះដូចខ្ញុំប្រាប់អញ្ចឹងហេតុអីគាត់ក៏បង្ខំឲ្យយួនចេញមកកឹកកក្រែងមកវគ្គនេះទេយួនដឹងថាហ៊ុនសែនដឹងហើយមនុស្សហ៊ុនសែនគឺនៅស្រលខ្លីបំផុតហើយអញ្ចឹងពេលនេះបើយួនមិនសម្រុកឲ្យហ៊ុនសែនធ្វើអ្វីគ្រប់យ៉ាងដែលខ្លួនចង់បានឲ្យហើយនៅក្នុងមុននៃការស្លាប់របស់ហ៊ុនសែនទេគឺអត់បានទេណាយើងឃើញគាត់មានចេញមកប្រងព្រៀតមិនឃើញណាអត់បងប្អូនឃើញទេមិនឃើញទេតែខ្ញុំណាអូខេសារ៉ាសុដៃលោកពូអ្នកមីស្វាយរៀងបងមិនសុខៀងហៃឡាយបងអាចថាទឹកទឹកថាថាសុដៃបងសុដៃអ្នកទាំងអស់គ្នាដែរណាហើយមួយរយៈនេះទៀតខ្ញុំឃើញបងប្អូនខ្មែរបងប្អូនយើងទាំងអស់គ្នាចូលរួមចលោតទាំងខ្ញុំដែរនិយាយទៅខ្ញុំខុសមួយដែរខុសអីណាខ្ញុំចូលសងគេមួយដែរដែលខ្ញុំចូលរួមប្រតិកម្មជាមួយនឹងហ៊ីងសុកសានដែលយើងទាំងអស់គ្នារហូតដល់ក្នុង Facebook ចេញមកឃើញតែរឿងហ៊ីងសុកសានហើយនឹងតាំងសារដាដែលក្នុងការរួមដៃគ្នាធ្វើការដែលលក្ខណៈមួយហៅថាប្រតិកម្មដើម្បីឲ្យយើងចាប់អារម្មណ៍អានេះជាល្បិចហ៊ុនសែនទេខ្ញុំភ្លេចប្រាប់បងប្អូនដែរណាពីពេលនេះទៅយើងឈប់ចាប់អារម្មណ៍ចំពោះបុគ្គលថោកទាបនេះទៅយើងដឹងថាវាថោកទាបហើយហេតុអីក៏យើងនាំគ្នាប្រតិកម្មយើងឆោតដែរយើងជឿចាប់ដែលឃើញជាមនុស្សស្រីនេះរ៉ូសាលីអីហ្នឹងប៉ុន្តែតាមពិតរបបហ៊ុនសែនបើសិនគេយកតួអង្គសម្ដែងសាច់រឿងណាមួយណាបើសិនជាតួអង្គនោះមិនសម្ដែងឲ្យដូចការពិតទេយើងជាប្រជាពលរដ្ឋយើងគឺជាអ្នកធ្វើនយោបាយផ្សេងៗអ្នកដែលខ្លំមើលចូលរួមតាធ្វើនយោបាយហ្នឹងយើងអត់ចាប់អារម្មណ៍ទេអញ្ចឹងកាលណាយើងចាប់អារម្មណ៍គេអាចឲ្យយើងចាប់អារម្មណ៍រឿងនេះគេអាចធ្វើរឿងនៅពីក្រោយនៃការចាប់អារម្មណ៍របស់យើងហ្នឹងជាច្រើនឬទៀតដែលឲ្យយើងភ្លេចនៅរឿងសំខាន់សំខាន់របស់គេអញ្ចឹងណាគេមិនមែនធ្វើតែរឿងតែមួយទេដើម្បីឲ្យយើងចាប់អារម្មណ៍គេធ្វើរឿងទាំងផ្នែកក្រសួងអប់រំណាទាំងផ្នែកពាក់ព័ន្ធផ្សេងផ្សេងឧទាហរណ៍ដូចខ្ញុំលើកឡើងអញ្ចឹងដូចឈៀងវ័នប្រកាសថាគេមិនអនុញ្ញាតគេមិនព្រមព្រៀងជាមួយក្នុងការដែលផ្ដល់សិទ្ធិជាតិឲ្យជនជាតិយួនអានេះអត់មានកលានឹងលេងទេតែហេតុអីបានពេលនេះគេយកអាកលានឹងលោតចេញមកលេងសំដែងឲ្យយើងឃើញថាអូគេកំពុងតែបដិសេធជាមួយយួនណាគេកំពុងតែអីអញ្ចឹងឈុតឆាករបស់គេទាំងអស់នេះគឺជាឈុតឆាកដែលសំដែងដើម្បីបាំងនៅសាច់រឿងមួយថ្មីផ្សេងទៀតអញ្ចឹងខ្ញុំសូមជម្រាបបងប្អូនដែរពីពេលនេះទៅឈប់ប្រតិកម្មជាមួយនឹងអាក្បត់មានក្បត់មួយចំនួនដែលនៅក្នុងមានឈ្មោះនៅក្នុងគណៈបព្វសង្គ្រោះជាតិដែលយើងស្គាល់មុខអស់ហើយនឹងទៅណាអានេះជាល្បិចជំនួយរបស់គេដែលគេស្ទូចពួកយើងទៅដែរយើងណាដែលគេកំពុងស្ទូចយើងទៅដែរតាមពិតជាឆាកលខោនសំដែងយើងចូលទៅជេរពួកវាក៏ដែរក៏ជាមោទនភាពវាដែរហេតុអីហ៎ព្រោះវាអាចឡើងក្រេឌីតព្រោះពួកហ្នឹងវាស៊ីឈ្នួលអាហ្នឹងទៅហើយហើយបើអញ្ចឹងយើងកុំទៅចូលរួមជាមួយវាយើងផ្ដោតអារម្មណ៍មើលមកស្ថានភាពហ៊ុនសែនវិញម្ដងរបបនយោបាយនៃការដឹកនាំប្រជាការមួយកាលណាគេផ្ដាច់តសៃឈាមប្រព័ន្ធសេដ្ឋកិច្ចអត់មានអីរស់បានយូរទេដង្ហើមនៃអំណាចនៃរបបនោះគឺអត់បានយូរទេអញ្ចឹងហ៊ុនសែនកំពុងតែបន្លំផ្លេកអ្នកទាំងអស់គ្នាដោយដឹងហើយថារាល់ថ្ងៃនេះដង្ហើមសេដ្ឋកិច្ចនៃប្រទេសកម្ពុជានៃរបបហ៊ុនសែននឹងឯងគឺកំពុងតែហុំពាត់ដោយណាដោយឥទ្ធិពលរបស់ប្រទេសមានអំណាចគឺអាមេរិកហើយនិងសហភាពអឺរ៉ុបហើយអញ្ចឹងខ្លួនកំពុងតែវិវក់ខ្លាំងណាស់អញ្ចឹងមិនមែនតែបាក់ដៃតែបាក់ជើងតដាំងដៃតដាស់ជើងឡើងរត់ទៅរកប្រទេសតូចតូចអាប្រទេសដែលគ្រាន់តែជាជើគេនោះណាដូចជាទៅទូគីទៅអីអញ្ចឹងអាសួរថាអាហ្នឹងជាប្រទេសអីដែរទៅហុងការីទៅអីមើលមើលតែទូគីតាមពិតនេះជារូបភាពចាស់ទេមិនមែនយកមកនេះទេអញ្ចឹងរាល់ថ្ងៃនេះគេកំពុងត្របាញ់ជើងរឿងដែរសេដ្ឋកិច្ចដង្ហើមសេដ្ឋកិច្ចដង្ហើមទីផ្សារនៅក្នុងប្រទេសកម្ពុជានឹងកំពុងតែចិត្តស្លាប់ហើយអញ្ចឹងអាយុទ្ធសាស្ត្រដែលគេដើរចេញគេធ្វើបំផន់ផ្លែយើងទេយើងជប់ចាប់អារម្មណ៍យើងងាកទៅមើលហើយទី2ទៀតនោះ
គឺការដែលគេធ្វើឲ្យយើងឲ្យប្រជាពលរដ្ឋពើមកថាប្រជាពលរដ្ឋធុញនឹងនយោបាយចូលឲ្យប្រជាពលរដ្ឋមួយចំនួនគាត់ធុញនឹងនយោបាយដោយសារឃើញថាអ្នកនយោបាយឆ្លោះតែគ្នាមែនទេអញ្ចឹងយើងឈប់លេងលបែងដែលគេគូសឲ្យយើងដើរខុសហ្នឹងទៅណាអូខេអូខេអលានជុនអរគុណច្រើនអឡេងព្រៃអរគុណចៅរតនាសុស្ដីអូនអឡរ៉ាឌីសុស្ដីបងខេនឹងតុលាការបារាំងដោយប្រទេសខ្មែរអញ្ចឹងតុលាការបារាំងចាំស្ដាប់តែហ៊ុនសែនបញ្ជាថាឆ្វេងឆ្វេងថាស្ដាំស្ដាំហើយអញ្ចឹងឯងបងសុស្ដីសុស្ដីណាមីងអសុកលីបអ៊ូសុស្ដីបងអសុខាបនយួនទៀមទាភាពស្របច្បាប់ក្នុងការចូលសញ្ជាតិខ្មែរពីព្រោះរបបហ៊ុនសែនកំពុងរង្គោះរង្គើអានេះក៏ជាល្បិចទេណាខ្ញុំចង់បញ្ជាក់ឲ្យច្បាស់យួនមានភាពស្របច្បាប់យូរហើយហេតុអីមកខ្ញុំថាយួនមានភាពស្របច្បាប់យូរទេបើសិនជាយួនអត់មានភាពស្របច្បាប់ហ่ะមិនមែនមានយួនចោះឈ្មោះបោះឆ្នោតនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតទេកុំច្រឡំអីណាអានេះគ្រាន់តែយុទ្ធសាស្ត្រដើម្បីឲ្យយើងឲ្យប្រជាពលរដ្ឋហ្នឹងមើលឃើញតើឥឡូវយួនកំពុងតែធ្វើអីហេតុអីក៏ឥឡូវយួននេះធ្វើឲ្យយើងដឹងថាធ្វើឲ្យយើងទៅចាប់អារម្មណ៍រឿងហ្នឹងទេព្រោះគេដឹងថាប្រជាពលរដ្ឋស្អប់យួនណាព្រោះយួនគេចោលឈ្លានពានតែនេះហ่ะអានេះជាឈុតសម្លែងទេនៅពីក្រៅគេលើកឡើងអំពីបញ្ហាដែលយួនទាមទារភាពស្របច្បាប់តែនៅពីក្នុងមិនមែនរឿងហ្នឹងទេដឹងទេតាមពិតគេគ្រាន់តែចេញព័ត៌មានថាយួនទាមទារអាហ្នឹងទេតែនៅពីក្នុងគឺយួនច្បាស់ណាស់ថានឹងឲ្យហ៊ុនសែនប្រគល់អ្វីដែលជាសំខាន់សម្រាប់ឲ្យទៅយួនដែលជាលក្ខណៈមួយហៅថាជាដែនដីអេឬក៏កន្លែងដែលសំខាន់បំផុតណាមិនមែនត្រឹមរឿងភាពស្របច្បាប់មិនស្របច្បាប់ហ្នឹងទេអារឿងសញ្ជាតិរឿងភាពស្របច្បាប់មិនស្របច្បាប់នេះត្រង់តែជារូបភាពនៅពីក្រោយឆាកតែប៉ុណ្ណោះឯងយួនអត់មានអាល្បិចណាត្រឹមតែអន់ចឹងទេព្រោះអាល្បិចអាយកស្របច្បាប់មិនស្របច្បាប់នេះគេធ្វើស៊ីហើយរួចទៅហើយណាគេធ្វើរួចទៅហើយហេតុអីមកខ្ញុំថាអញ្ចឹងទេខ្ញុំក៏ជាអ្នកចូលរួមសង្កេតការឃ្លាំមើលការចោះឈ្មោះបោះឆ្នោតដែរខ្ញុំនឹងហើយគឺជាអ្នកប្តឹងយួនបើសិនជារបបហ៊ុនសែនមិនបានផ្ដល់ឲ្យយួនមានភាពស្របច្បាប់ទេហេតុអីបានយួនមានអកសញ្ញាណប័ណ្ណចោះឈ្មោះបោះឆ្នោតយើងគិតតែប៉ុណ្្នឹងទៅហើយមិនមែនទើបតែចោះឈ្មោះបោះឆ្នោតរយៈពេលដែលឆ្នាំ2016នឹងទេគឺគេបោះឆ្នោតរាល់អាណត្តិយួនមានអកសញ្ញាណប័ណ្ណបោះឆ្នោតរាល់អាណត្តិអញ្ចឹងអារឿងស្របច្បាប់មិនស្របច្បាប់ត្រឹមតែសុំសិទ្ធចោះឈ្មោះសុំសិទ្ធស្របច្បាប់ខ្មែរនេះមិនបាច់សុំទេណាបាច់សុំទេគឺវាស្របឯងទៅហើយតែអានេះណានៅពីក្រោយនឹងច្បាស់ជាមានលក្ខខណ្ឌអ្វីដែលធំដុំទៀតហើយព្រោះចិនទៀមទាលក្ខខណ្ឌធំដុំជាមួយហ៊ុនសែនណាហេតុអីឯងយើងគិតមើលតែប៉ុណ្ណេះប្រៀបធៀបតែចំណុចដែលលក្ខខណ្ឌធំរបស់ចិនដែលយួនធ្វើមិនបានហ្នឹងគឺអីគឺចិនបង្កើតមូលដ្ឋានទ័ពនៅប្រទេសកម្ពុជាហ្នឹងអានឹងធំពេកណាស់ទៅហើយអញ្ចឹងយួនគិតថាអញមកមុនវាអញទៅធ្វើម៉េចបានឲ្យធំជាងវាអញ្ចឹងត្រូវមានអីធំជាងហ្នឹងគួរគិតមើលទៅមិនមែនត្រឹមមកភាពស្របច្បាប់ហ្នឹងទេណាមិនមែនត្រឹមតែអតសញ្ញាណសុជាតិខ្មែរទេគេមានឲ្យអស់រួចទៅហើយអាឡានជុនអរគុណកាន់សនសុស្ដីបងមានស្នាក់កាន់សនសុស្ដីបើសុធិរៈអាសេទុសុធិរៈបើសុស្ដីបងអូខេសុស្ដីបងចាសុស្ដីបងទៅសុខជេងសុស្ដីវណ្ណរីសុស្ដីបងសុស្ដីបងដូចគ្នាដែរអរសរសាមអូខេម្ចាស់បងរីហូចាប់ចាន់សុស្ដី7សុស្ដីបងសាឡាបានសុស្ដីអូខេ7សុស្ដីបងអរគុណដែរនៅក្ដីស្រឡាញ់មានជ័យសុស្ដីណាមីងសុស្ដីម្ចាស់បងចាសុស្ដីម្ចាស់បងកសិហាសុស្ដីអរគុណបង7ដែរសិហាសូមសិហាសុស្ដីអូនចារតនាម23ដុល្លារឆ្នាំ1993ហ៊ុនសែនអីកែអូន23ដុល្លារ91មិន93ណាត្រង់ពេញអូខេទៅកាល់យ៉ាងទៅស្ដីបងស្រីសុខសบายទេសុខមកអរគុណច្រើនអរគុណអូខេអូខេសារសាំ I'm sorry to say good night oh, thank you sister we supporting you okay ចាញ់ដល់បងអា good night okay ព្រោះបងយកឲ្យខ្ញុំថ្ងៃអាខ្ញុំគួរល្ងាចដែរអសុំតើនិយាយពាក្យ good night ហ៎អូខេខ្ញុំមកតាក់ទូស្តេអូខេណា
ឥឡូវបងប្អូនយល់ដូចខ្ញុំខ្ញុំបើសិនជាខ្ញុំអត់បានមើលនៅក្នុងប្រព័ន្ធនយោបាយហើយខ្ញុំអត់បានស្វែងជ្រាវនៅក្នុងរឿងផ្សេងផ្សេងជាច្រើននេះក៏ខ្ញុំយល់ដូចបងប្អូនដែរថាអីយកស្រួលមែនអាណាដូចជារឿងដែរនេះមានជាច្រើនដែលសៃឈុំអរគុណយួនហើយសួរតាសៃឈុំអរគុណយួនរឿងអីណាហើយសៃឈុំនឹងជាអ្នកណាអាក្នុងករណីសៃឈុំអរគុណយួននេះមួយហើយគេសុំអាក្នុងនេះគេសុំមួយទៀតនេះណាវាមានក្នុងរយៈពេល2ថ្ងៃនេះយួនប្រតិកម្មឡើងខ្លាំងឡើងកម្ដៅដល់ទៅ 3-4 រឿងតែនៅក្នុងប្រភពព័ត៌មានគេចេញគឺត្រឹមតែអាព័ត៌មានសាសើទេតែអាការពុតអត្តន័យជាក់ស្ដែងខ្ញុំជឿថាមិនមានអាសាសើនឹងទេណាយេកណាវៀតណាមស្នើឲ្យមានស្នើឲ្យកម្ពុជាផ្ដល់សញ្ជាតិដល់ប្រជាពលរដ្ឋខ្លួនដែលចូលមកស្នាក់នៅរុស្ស៊ីក្នុងខេត្តនៃតំបន់អភិវឌ្ឍត្រីកោនតែត្រូវបានកម្ពុជាបដិសេធជឿដែរថាកម្ពុជាបដិសេធមើលជឿដែរហើយតំបន់ត្រីកោននេះគឺជាអវ័យអារូបភាពនៅក្នុងតំបន់ត្រីកោននេះនៅក្នុងផ្លូវការណាផ្លូវរដ្ឋគេធ្វើរូបភាពហ្នឹងគឺជាតំបន់ត្រីកោនជាលក្ខណៈហៅថាជាភាពស្របច្បាប់ប៉ុន្តែបើយើងដឹងវិញណាគឺអសងខាងហ្នឹងគឺជាកញ្ចះនៅក្នុងដល់កញ្ចប់ដៃរបស់អាមួយនៅកណ្ដាលហ្នឹងទេក្នុងចំណោម3ហ្នឹងគឺបោះអាកណ្ដាលតែមួយទាំងអស់ហ្នឹងគ្រាន់តែគេសម្ដែងថាអូអានេះគឺជាប្រទេសកម្ពុជាបោះអានេះតំណាងកម្ពុជាអានេះអាត្រីកោននោះអាឡើងនោះបោះឡើងតាមពុតអាហ្នឹងគឺកំពុងរាល់ថ្ងៃហ្នឹងគឺម្ចាស់តែមួយទេអាហ្នឹងឆ្កែរបស់អាមួយហ្នឹងតើអាមួយនៅកណ្ដាលគេហ្នឹងគឺឆ្កែរបស់យួនទាំងអស់ហ្នឹងអញ្ចឹងវាគ្រាន់តែរូបភាពសម្ដែងទេអាតំបន់ត្រីកោនហ្នឹងគឺជាការដែលកាត់ទឹកដីឲ្យយួនរួចទៅហើយតាំងពីយូរណាស់ទៅហើយអារឿងតំបន់ត្រីកោនហ្នឹងនោះអាត្រីកោនមានហ្នឹងណានៅក្នុងកោក្នុងកិច្ចព្រមព្រៀងនៃត្រីកោនហ្នឹងបងប្អូនដឹងទេគឺគេធ្វើដើម្បីឲ្យមានលក្ខណៈមួយប្រព័ន្ធនៅក្នុងការទំនាក់ទំនងគ្នាងាយស្រួលដែលក្នុងអ្នកនៅក្នុងតំបន់ដែលខេត្តឧទាហរណ៍ដល់ក្នុងកម្ពុជាគេកាត់ខេត្តប្រមាណសម្រាប់ជាប់នៅក្នុងតំបន់ត្រីកោនឡាវកាត់ខេត្តប្រមាណនៅក្នុងតំបន់ត្រីកោនយួនកាត់ខេត្តប្រមាណនៅក្នុងបញ្ចូលនៅក្នុងតំបន់ត្រីកោនដែលបេដែលពាក្យថាត្រីកោនគឺវា3ហើយណាអញ្ចឹងគេលើកឡើងពីបញ្ហាផលប្រយោជន៍អថាប្រយោជន៍សម្រាប់ប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តដែលចូលនៅក្នុងតំបន់ត្រីកោននឹងឲ្យមានការងាយស្រួលនៅក្នុងការទំនាក់ទំនងប្រព័ន្ធរកស៊ីនិងចូលរួមលក្ខណៈមួយហៅថាលក្ខណៈហៅថាស្និទ្ធស្នាលចង់ធ្វើអីបានដូចលក្ខណៈស្មារតីគ្នាណាតែនេះជាល្បិចរបស់គេតែប៉ុណ្ណោះមើលរូបភាពនិងមើលកិច្ចព្រមព្រៀងគឺល្អណាស់ប៉ុន្តែបើនិយាយពីការពិតវិញខ្មែរអត់មានឱកាសចូលទៅរស់នៅលើទឹកដីយួនឡើយទេប៉ុន្តែអាតំបន់ដែលកាត់ចូលតំបន់ត្រីកោននេះតើមើលសល់ខ្មែរប្រមាណគ្រួសារឥឡូវខ្ញុំសួរបងប្អូនតើមើលនៅអ្នកនៅតំបន់នោះនៅសល់គ្រួសារខ្មែរប្រមាណគ្រួសារដូចជាកាត់ចេញនៅប្រទេសកម្ពុជាដូចកាត់ប្រមាណខែដូចជា3ខែដូច3ខែដូច4ខែហ្នឹងតែមុនដែលខ្ញុំមើលអីសារនោះមិនសារហើយតែខ្ញុំចាប់លឹកណាប៉ុន្តែតាមរបាយការណ៍មកភាគច្រើនយួនចញ្ជូនអីវ៉ាន់មករស់នៅលើទឹកដីខ្លួនឯងទាំងអស់ខ្មែរឯងអាអ្នកនៅក្នុងតំបន់ខេត្តនោះយូរយូរទៅហៅតែកន្លែងលែងមានឱកាសនៅហើយខ្មែរឯងរត់មកចូលក្នុងអស់វិញអត់មានឱកាសទេហើយប្រើភាសាតំបន់ត្រីកោនមាសគឺជាការដែលវិនិយោគគ្នាឬក៏ការលក្ខណៈប្រស័យតទៅគ្នានៅផ្នែកសេដ្ឋកិច្ចផ្នែកទីផ្សារផ្នែកអីចឹងទៅតែលទ្ធផលចុងក្រោយគឺស្មើនឹងកាត់ដីឲ្យយួនទេអានេះគឺកាត់ដីឲ្យយួនតើពីផានសុស្ដីបងត្រីចាសុស្ដីអូនសុខានេះសុខស្រីមាត់អត់កំរពូកាយគិតបានជាចម្រើនណាស់អរគុណច្រើនអ្នកមេងគិតដូចគ្នាហើយ would happy to you អរគុណច្រើនលោកពូម៉ែមតសុស្ដីចាសុស្ដីកំសាមសុខាបានជ័យពីពីប្រជុំស្អែកមានរបៀបវិរៈអ្វីខ្លះបងអូខេអពខ្ញុំអត់ទាន់ដឹងទេព័ត៌មាននៅគេប្រជុំស្អែកណាដូចខ្ញុំប្រាប់អញ្ចឹងអព័ត៌មានថ្មីថ្មីទាន់ហេតុការបងប្អូនអាចចូលមើលអាស៊ីសេរីទៅចូលស្ដាប់អាស៊ីសេរីទៅណាតែសម្រាប់ការដែលព័ត៌មានដែលវាចេញហើយខ្ញុំយកមកលើកហេតុផលឲ្យបងប្អូនយល់ពេលខ្លះយើងដឹងថាព័ត៌មានហ្នឹងវាបែបណាប៉ុន្តែពេលខ្លះយើងអត់ទាន់យល់នៅការស៊ីជម្រៅនៃអត្តន័យរបស់វាទេព្រោះព័ត៌មានដែលចេញមករបស់របបហ៊ុនសែនណាភាគច្រើនគឺគ្រាន់តែយកតែអារូបភាពខាងក្រៅយកមកឲ្យយើងមើលសារសារទេ
អត្តន័យនៅក្នុងការបង្កប់ពិតគឺបានដូចនៅក្នុងការលើកឡើងលើគម្របទំព័រទេណាអញ្ចឹងពេលខ្លះយើងខាតបងច្រើនណាព្រោះបើយើងអត់ចាប់អារម្មណ៍វាខ្ញុំចូលនិយាយសួស្តីស្រីបើស្អីមកអត់គម្របចាសួស្តីបងអរគុណអាស័យឈុំគឺជាជួនអាស័យឈុំវាមិនមែនខ្មែរទេតាមដែលខ្ញុំលឺចាស់ចាស់ក៏គេថាអញ្ចឹងដែរតែខ្ញុំមិនទាន់ច្បាស់តែគ្រាន់តែរាល់ការធ្វើរបស់សៃឈុំមិនដែលមានអ្វីដែលជាផលចំណេញសម្រាប់កម្ពុជាទេណាអូខេត្រង់ពីមកស្រុកសានត្រានបងសុំតែក្របភ្នែកហ៊ុនសែនពីបងសុំធំម្ល៉េះគ្នាមានតែក្រមហ្នឹងនឹងសុំបានអត់បងខ្ញុំខ្លាចឲ្យគីឡូមន់ចិត្តបាត់ដែរព្រោះមន់វិខឹងដែរព្រោះហ៊ុនសែនធ្លាប់សម្លាប់មន់ធ្លាប់ជុលមន់ឯនោះតែចឹងទៅមន់ស្អប់ហ៊ុនសែនដែរណាបើវល់ដល់ពេលសុខសានត្រានមន់លោតចិត្តក្របភ្នែកហ៊ុនសែនបាត់ទៅមកឯអត់បានអូខេតារ៉ាដែរអង Hello tonight how are you ចាសសុកណាមីអរគុណច្រើនសុខបងតំបន់ត្រីកោននេះយួនជាអ្នកបង្កើតដើម្បីបង្ហូរជនជាតិយួនមករស់នៅបានស្រួលមិនត្រឹមតែបង្ហូរទេគេយកខេត្តនឹងជារបស់គេយូរទៅហើយគ្រាន់តែគេដាក់ឈ្មោះថាតំបន់ត្រីកោនតែប៉ុណ្ណោះឯងដើម្បីឲ្យមើលទៅថាវាគឺជាលក្ខណៈហៅថាជាលក្ខណៈថាវាពីរស់ស្ដាប់ពីរស់គិតណាប៉ុន្តែបើយល់ឲ្យច្បាស់គឺអត់ទេរបស់គេយូរហើយណាហើយបងប្អូនសាទៅទៅចូលនៅក្នុងតំបន់ត្រីកោនហ្នឹងតែច្រឡំថាឯខេត្តនេះខេត្តខ្មែររបស់អញអាតំបន់មិនមែនត្រីកោនផងនៅយួនវាថាជាទឹកដីរបស់វាហេតុអីមកខ្ញុំថាអញ្ចឹងទេការទៅខេត្តស្វាយរៀងយើងទៅមើលបង្គោលព្រំដែនលើកទី1ដែលខ្ញុំលើកឡើងណាដែលពួកខ្ញុំដែលជាក្រុមយុវជនដែលនាំមានអ្នកជម្រាបចំចេញទៅប៉ុន្តែអ្នកដែលយកមុខគឺរៀលខែមរិនដែលទៅតឹងទឹះដែលធ្វើឲ្យមានបញ្ហាគេវាយគេដំណាតែស្អាយទេនៅក្នុងទឹកដីយើងផងឆ្ងាយពីបង្គោលព្រំដែន1គីឡូ2គីឡូដីវាហ៊ានមកថាទឹកដីនឹងគឺជាទឹកដីវាអានេះមិនមែនជាតំបន់ត្រីកោនផងហើយចុះបើសិនជាតំបន់ត្រីកោនទៀតរឿងអីដែលវាថាដែលយើងអាចទៅថាទឹកដីអានៅក្នុងកាត់ចូលនៅក្នុងតំបន់ត្រីកោននឹងជាទឹកដីខ្មែរយើងហ៊ានថាបានទេសាកមើលជាមួយវាមើលណាស្គាល់យួនតិចពេកហើយស្គាល់ឲ្យច្បាស់បន្តិចបានដឹងថាវាថោកទាបត្រីអូនសួស្តីអូនមកទីសែងដូចដៃបងត្រៃខានចូលមើល3 4ថ្ងៃហើយរវល់អូខេបងអរគុណច្រើនអង្គើកកោសស្ដីសក្កបនរតនគិរីស្ទឹងត្រែងដូចជា4ឯ4ខែទេអូនអត់ទីសែងហ៊ុនសែនឲ្យសញ្ជាតិយួននឹងចិនជាង2លានអ្នកហើយបងប្អូនបើខ្មែរយើងមិនក្រោកឡើងទេប្រទេសខ្មែរចប់ដោយរបបដេរឆានហ៊ុនសែនខ្ញុំគិតថាជាង2លានអ្នកនេះនៅតិចផងណាបងណាព្រោះខ្ញុំគិតថាការដែលហ៊ុនសែនឲ្យសញ្ជាតិយួននេះតាំងពីសម័យដែលយួនចូលមកនៅក្នុងប្រទេសកម្ពុជាមកលួចឲ្យសញ្ជាតិយួនហ្នឹងណាព្រោះហេតុអីមកខ្ញុំថាអញ្ចឹងទេពីមុនដែលអំណាចនៅលើគេផងនៅយើងអត់ដឹងថាតើយួនចូលមកប្រមាណទេប្រមាណយើងអត់ដឹងថាយួនមានអីខ្លះឯងដល់ពេលសម័យដែលយើងមានពាក្យថាលទ្ធិប្រជាធិបតេយ្យយើងបានមានកោចបមួយដែលឯករាជ្យដូចកាលឆ្នាំបោះឆ្នោតនៅថ្ងៃទី29អើកាលបោះឆ្នោតនៅឆ្នាំ2017ណាដែលយើងបោះឆ្នោតឃុំសង្កាត់នោះនេះកោចបនេះយើងអាចទទួលយកបានផងណាវាមិនសុក្រិតពេកទេតែគ្រាន់តែយើងទទួលយកបានទោះបីជាគឺនៅគម្រាមកំហែងនៅតំបន់មួយចំនួនក៏ដោយប៉ុន្តែយើងទទួលយកបានផងនៅយើងបានទទួលបានព័ត៌មាននៅក្នុងមកសង្កាត់មកសង្កាត់យួនរាប់រយចឹងទេបានសង្កាត់ខ្ញុំជាង100អ្នកបាត់ទៅហើយហើយសង្កាត់តូចមួយផងជាង100អ្នកផងហើយអត់ចេះអាខ្លះណាអត់ចេះភាសាខ្មែរមួយម៉ាត់ទេអត់ចេះអក្សរខ្មែរមួយតួទេមានអត្តសញ្ញាណបានសញ្ជាតិខ្មែរអញ្ចឹងយើងគិតមើលតែប៉ុណ្ណេះទៅថាចុះតម្រាំតាំងពីមុនហើយមកឥឡូវហើយឥឡូវនេះមិនមែនមានតយូនទេមានចិនទៀតចិនគ្រាន់តែគេលើកផែនការអូវិនិយោគដើម្បីសេដ្ឋកិច្ចដើម្បីខ្លាចខ្លាសេដ្ឋកិច្ចចូលមករាប់ម៉ឺនចូលលានអ្នកបាត់ទៅហើយហើយនៅក្នុងតំបន់មួយទៀតនៅក្នុងពាក្យដែលគេលើកឡើងថាប្រទេសកម្ពុជានៅផ្នែកទេសចរប្រព័ន្ធទេសចរផ្នែកទេសចរដែលគេជួយឲ្យកំណើនទេសចរប្រទេសកម្ពុជាមានភាពរីកចម្រើនលំហូរលក្ខណៈលំហូរលុយច្រើនជាងគេគឺប្រទេសចិនជនជាតិចិនសរុបទូរលេខតែពាក់កណ្ដាលឆ្នាំនេះក្នុងមួយឆ្នាំគេសរុប2ដងណាក្នុងរយៈពេល6ខែ2ត្រីមាសគឺគេសរុបមកគាត់ភ្ញៀវទេសចរជាង2លានអ្នកបាត់ហើយផ្នែកចិនអានេះ
កន្លះឆ្នាំ2លានអ្នកជាងទៅហើយហើយនៅផ្នែកពលកររបស់ចិនដែលមានជំនាញស្រាប់នោះប្រមាណលើកម្ដង 50,000 អ្នកគេមានជំនាញស្រាប់ណាពលករគេមានជំនាញស្រាប់ហើយយើងគិតមើលហើយនៅលើកហេតុផលហ្នឹងធ្វើអីទៀតអូគេត្រូវការអ្នកសេដ្ឋកិច្ចអ្នកទីផ្សារណាវគ្គអ្នកវិនិយោគណាមកទាំងអស់អញ្ចឹងសរុបទៅយើងគិតមើលទៅតើចិននៅក្នុងប្រទេសកម្ពុជារាល់ថ្ងៃប្រមាណมันក្រោម2លានអ្នកទេចុះនៅយួនទៀតហើយបើយើងលើកឡើងថាគ្រាន់តែអ្នកដែលមានសិទ្ធិតែ2លានអ្នកនោះខុសហើយខ្ញុំគិតថាมันមិនមែនតែប៉ុណ្្នឹងទេណាអានេះអ្វីដែលយើងត្រូវដឹងអញ្ចឹងហើយអ្វីដែលពួកនឹងវាមិនសុខចិត្តហេតុអីបានខ្ញុំថាពួកនឹងវាមិនសុខចិត្តវាគិតថាព្យាយាមការពារហ៊ុនសែនអំណាចហ៊ុនសែនប៉ុន្តែការពារបែបណាការពារអំណាចហ៊ុនសែនគឺលុត្រាតែហ៊ុនសែនហ្នឹងនៅមានអាយុវែងនៅមានកាយសម្បត្តិមាំមួនហើយម្នាក់និយាយពីអាចមានកាយសម្បត្តិមាំមួនមានតែសោខេងទេសោខេងអាច10ឆ្នាំទៀតមិនទាន់ដឹងមិនផងលោកសោខេងណាកាយសម្បត្តិរបស់គាត់ប៉ុន្តែបើនិយាយសោបើលោកហ៊ុនសែនវិញឲ្យតែបានរូបបានផុតឆ្នាំ2019ហ្នឹងទៅខ្ញុំជួយអណាខ្ញុំជួយអឲ្យតែផុតឆ្នាំ2019ទៅខ្ញុំជួយអតែសួរថាការពីអំណាចនឹងបានទេចឹងហើយគេគិតថាការដែលសម្រាប់នៅក្នុងធ្វើសក្តិព្រៀងច្បាប់ផ្សេងផ្សេងនិងការសំណើផ្សេងផ្សេងដើម្បីចេញជាស្ថាបពរដើម្បីគេអាកាត់ដើម្បីថាគេធ្វើនឹងដោយរដ្ឋាភិបាលនេះរដ្ឋាភិបាលនោះគឺយកទៅដើម្បីលក្ខណៈលើកបង្ហាញនៅតម្លៃការអន្តរជាតិថាណាការដែលខ្ញុំបោះបង្គោលព្រំដែននេះមានការព្រមព្រៀងពីរដ្ឋាភិបាលស្របច្បាប់ចេះដើម្បីយកទៅអួតថាខ្ញុំអានឹងគឺជាទឹកដីខ្ញុំជាអីជាហេតុផលទៅរួចទេដូចខ្ញុំប្រាប់អញ្ចឹងព្រោះប្រទេសរបស់ខ្ញុំគឺមានច្បាប់រដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជារបស់ជាតិហើយក្នុងច្បាប់រដ្ឋធម្មនុញ្ញរបស់ជាតិច្បាប់កម្ពុជារបស់ជាតិយើងនឹងគឺច្បាប់រដ្ឋធម្មនុញ្ញហ្នឹងបានចែងឲ្យច្បាស់ឡើងច្បាស់កន្លែងហើយថាណារដ្ឋកិច្ចព្រមព្រៀងទាំងឡាយណាដែលធ្វើឡើងដោយរដ្ឋាភិបាលមិនស្របច្បាប់គឺមិនយកជាផ្លូវការទេអញ្ចឹងហេតុអីក៏ពួកនឹងនៅតែងងឹតទៀតពួកនឹងនៅច្បាស់ណាប៉ុន្តែអ្វីដែលវាធ្វើបានគឺវិធីសាស្ត្រនៅក្នុងការសម្លាប់សម្លាប់បានប៉ុណ្ណាវាយកប៉ុណ្ណឹងហេតុអីខ្ញុំថាសម្លាប់ទេមិនមែនសម្លាប់ត្រង់ទេដូចយើងឃើញការសម្លាប់នៅក្នុងប្រទេសកម្ពុជារយៈពេលដែលកន្លងមកអញ្ចឹងហើយអ្វីដែលស្លាប់ច្រើនជាងគេខ្មែររាល់ថ្ងៃគឺគ្រោះថ្នាក់ចរាចរណ៍ស្លាប់ច្រើនជាងគេដែលមើលឃើញលឿនបំផុតឯអាហ្នឹងហើយដែលជាបញ្ហាថាគេរកដំណោះស្រាយទេអត់ទេហើយសួរថាមួយទៀតចុះបើសិនជាហ៊ុនសែនមិនអាចមានអាយុវែងទេមិនអាចឈរអំណាចឲ្យពួកនឹងអាចការពារអំណាចឲ្យពួកនឹងបានទេតើគេនឹងអាចឲ្យទុកចិត្តលើសោខេងទេបើសិនជាគេទុកចិត្តសោខេងវិញណាដូចខ្ញុំប្រាប់អញ្ចឹងគេសម្លាប់ហ៊ុនសែនចោលតវយុបាត់ហើយគេចាក់ថ្នាំឲ្យហ៊ុនសែនងាប់បាត់តវយុម្លេះណាប៉ុន្តែដោយសារគេមិនទុកចិត្តលោកសោខេងនឹងឯងដែលគេសុកចិត្តយកហ៊ុនសែនទៅបណ្ដោះជីវិតបន្ថែមណាចាក់ថ្នាំបន្តជីវិតឲ្យរស់ហ្នឹងតាមពិតគេត្រូវងាប់បាត់ទៅហើយបើសិនជាមនុស្សធម្មតាងាប់5តណាតែនេះដោយសារតែហ៊ុនសែនជានាយករដ្ឋមន្ត្រីមួយដែលគេត្រូវការផលប្រយោជន៍អញ្ចឹងគេអត់ឲ្យងាប់ទេអញ្ចឹងហើយទៅបានគេរក្សាឲ្យហ៊ុនសែនរស់ហើយមួយទៀតនោះគឺខ្ញុំលើកដដែលអញ្ចឹងតើហ៊ុនសែនពេលដែលហ៊ុនសែនងាប់ទៅតើឲ្យកូនរបស់ហ៊ុនសែនមានអធិបុលទេទោះបីជាហ៊ុនម៉ាណែតគឺជាអនុរដ្ឋលេខាណានៃអគ្គនាយកដ្ឋានដូចជាអនុអលក្ខណៈថាបន្ទាប់ពីទាបាញ់មកគឺហ៊ុនម៉ាណែតនៅក្រសួងកាពិជាតិក៏ដោយប៉ុន្តែក៏អត់មានអំណាចអីទៀតដែរអញ្ចឹងហើយបានទាំងទាបាញ់ទាំងហ៊ុនម៉ាណែតទាំងកូនចៅទាំងក្រុមរបស់ខ្លួនរាល់ថ្ងៃហ្នឹងខំប្រឹងច្បល់ខ្លាំងណាស់តែធ្វើអីអត់ចេញទេប្រតិកម្មទាំងអស់ហ្នឹងគឺធ្វើអត់ចេញដោយសារអីដោយសារតែពួកអស់នេះធ្វើអត់ចំគោលដៅនៃការពិតអូខេរត់ទៅអាចកាយ CPP 65%វាជាយួនពិតមែនហើយអ្នកមកអរគុណអាកាយសួនអកាគេថាវៀតណាមមានលទ្ធភាពចិញ្ចឹមពលរដ្ឋខ្លួនហើយមិនបាច់ពឹងកម្ពុជាទៀតទេយួនគេមានលទ្ធភាពចិញ្ចឹមប្រជាពលរដ្ឋគេលើសយើងដោយសារភាពវៃឆ្លាតរបស់គេហេតុអីហ៎បើសិនជាគេអាចសមត្ថភាពគេមិនទៅលោកដៃទៅចាប់អាមេរិកទេកុំឆោតពេកយើងនឹងហើយថា
យួនបានចោទប្រកាន់អាមេរិកថាជាអ្នកដែលទម្លាក់គ្រាប់បែកនៅក្នុងប្រទេសកម្ពុជាហើយទាំងដឹងហើយរឿងទាំងអស់ហ្នឹងគឺអាមេរិកគេមកជួយកម្ពុជានៅក្នុងការដែលគេបង្ក្រាបដែលយួនបានសម្លាប់ខ្មែរយ៉ាងរង្គាលអញ្ចឹងសួរថាហេតុអីក៏យួនអាចមានឱកាសទៅលុកដៃចាប់សហរដ្ឋអាមេរិកឯងហេតុអីឯងព្រោះគេធ្វើដើម្បីផលប្រយោជន៍របស់ប្រជាពលរដ្ឋគេគេអត់បានសម្លាប់ប្រជាពលរដ្ឋគេដើម្បីលក់ជាតិលក់អីដោយហ៊ុនសែននេះអញ្ចឹងភាពបីឆ្លាតរបស់គេបើសិនជាយួនអត់ចេះចិញ្ចឹមប្រជាពលរដ្ឋគេមិនមែនបង្កើតឲ្យជនជាតិរបស់គេនឹងមិននៅពេញទឹកដីកម្ពុជាហើយមានទុនសម្រាប់រស់នៅរកស៊ីមានជើងថ្មឲ្យថ្មខ្វាយជាកញ្ចាស់យួននៅក្នុងប្រទេសកម្ពុជាទេព្រោះថ្ងៃនឹងមើលទៅហាងម៉ាសាខារ៉ាអូខេហាងម៉ាសាកោះជប់ហាងកាហ្វេណាអាហ្នឹងខ្ញុំនិយាយទូទៅផងបងប្អូនចូលទៅមើលហ្នឹងបុគ្គលិកកញ្ចាស់នៅក្នុងហ្នឹងភាគច្រើនគឺជាខ្មែរហាងម៉ាសាកោះជប់ហ្នឹងតកែគឺជាយួនភាគច្រើនហើយអ្នកដែលទៅកោះជប់ណែអ្នកធ្វើការងារហ្នឹងភាគច្រើនគឺជាកូនខ្មែរហើយសួរប្រាក់ខែស្អីអត់ទេណាហេតុអីហ៎តំបន់ខ្លះពីសម័យមុនបើតាមដែលខ្ញុំនៅចាំកាលខ្ញុំនៅតូចតូចណាសម័យដែលខ្ញុំនៅតូចតូចខ្ញុំមិនដែលដឹងណាធ្លាប់យើងមានយួនអតិញ្ញាចាយសម័យមុនយួនអតិញ្ញាចាយកូនខ្មែររបស់យើងនោះនាំគ្នាដើរជីករោគអាក្រក់កទុះដើម្បីលក់អាក្រក់កភ្លើងឧទាហរណ៍ភាគច្រើនដូចជានៅជំនាដែលគេកប់នៅកន្លែងក្បែរស្ពានក្បែរអីចឹងទៅបើនៅភូមិខ្ញុំគឺនៅស្ពានទី9ហ្នឹងនៅស្ពានក្រៃចាស់ហ្នឹងណាពួកខ្ញុំពីតូចតូចខ្ញុំម៉ែខ្ញុំមិនមែនឲ្យខ្ញុំទៅធ្វើអញ្ចឹងទេប៉ុន្តែដោយសារតែយើងឃើញពួកម៉ាក់ឯងទៅរួមគ្នាអញ្ចឹងទៅគឺជីកបានគ្រាប់ទាំងគីឡូទាំងគីឡូអាខ្លះមិនទាន់ផ្ទុះទៅអីតែសំណាក់កាលនោះវាអត់មានផ្ទុះមានអីខ្ញុំដឹងដែរណាពួកឯងខ្ញុំប្រហែលជាអេតេបេសាអោយពួកម៉ាក់ខ្ញុំគឺជីកបានអាគ្រាប់បរិមាណណូគ្រាប់អីច្រើនណាយកលក់អេតចាយហើយពេលនោះហ្នឹងយួនគ្រាន់តែដើរស្ពាយថងមួយដើម្បីដើរទិញអេតចាយក្រោយមកភ្លេចខ្លួនតាមប្រភេទយួនខ្លាយទៅជាម្ចាស់ឃ្លាំងអេតចាយខ្មែរជាអ្នកដើរយករើសអេតចាយលក់ឲ្យយួនមើលអាហ្នឹងអីដែរជួយប្រាំតិចណាហើយខ្មែរយើងពេលឃើញយួនដើរស្ពាយបាវដោយសារតែគាត់អត់យល់ដោយសារតែដូចថាភាពអត់ដឹងនៃភាពល្បិចរបស់គេណាគាត់សោចអើតែខ្ញុំតែគេឲ្យតែឃើញយួនដើរមកអេតចាយអេតចាយប្រពន្ធជេម៉ាយរើសស៊ីធ្រូតែប៉ុណ្្នឹងតែតាមពុតអត់ដឹងថាគេសិតតែពួកគិញពួកវាសិតតែពួកតាហានពួកគិញរបស់យួនតាចូលមកប្រទេសកម្ពុជាអញ្ចឹងគេចូលមកជ្រៀតជ្រែកយើងគ្រប់លំដាប់គ្រប់ផ្លូវក្លោះក្លៀតអស់ទៅហើយតាំងពីសម័យដែលយើងនៅតូចម្ល៉េះបើសិនជាយើងមើលតែសម្បកក្រៅល្អណាស់ផ្អែមណាស់រលួយណាស់តែអលីចិត្តអស់ហើយដោយសារអីគឺគេគូសយកម្ដងគេដើរទៅដល់ណាគេគូសយកទៅនឹងទៅដល់ណាគេគូសយកទៅនឹងអូអាកន្លែងនេះជាតំបន់ដែលគ្មានអីក្នុងការការពារឲ្យមានសន្តិភាពទេអញ្ចឹងអញហើយអញ្ចឹងយើងគូសយកដើរគូសយកតែម្ដងរហូតដល់ពេលនេះវាឈឺចាប់ដោយសារអីដោយសារតែចិនលូកដៃចូលក្នុងប្រទេសកម្ពុជានឹងហើយដែលវាខឹងហ៊ុនសែនណាអញ្ចឹងហើយវាអាចបានសុវ័យចិត្តជាមួយនឹងចិនទេវាអាចបានសុវ័យចិត្តជាមួយហ៊ុនសែនទេរហូតដល់វាធ្វើនេះណាទី1ក្នុងការដែលគេប្រកាសនេះមិនមែនជាប្រកាសដើម្បីថាអូត្រឹមតែសុំធ្វើសុំសិទ្ធដើម្បីសិទ្ធស្របច្បាប់តែប៉ុណ្ណឹងទេមិនមែនតែប៉ុណ្ណឹងទេអាសិទ្ធស្របច្បាប់នោះគឺ every day ដែរហើយណាបើអ្នកដាក់ថាហៅថាវា no problem ដែរសម្រាប់ដែលអារឿងដែលការពិតនៅពីក្រោយរឿងនេះច្បាស់ណាស់ថាមានលក្ខខណ្ឌអីបង្ខំហើយលក្ខខណ្ឌនោះមិនមែនជារឿងតូចតាចទេច្បាស់ជាពាក់ព័ន្ធនឹងរឿងផ្ទៃកលាផ្ទៃកលាប្រទេសឬក៏រឿងបញ្ហាអ្វីដែលជាលក្ខណៈសំខាន់របស់ជាតិហើយអញ្ចឹងកុំអាសោចណាកុំអាសោចនៅអារឿងដែលគេដាក់មកទាំងសុំភាពស្របច្បាប់បងប្អូនជឿចាប់ហើយអាសុំភាពស្របច្បាប់ហ្នឹងប៉ុន្តែបើបងប្អូនជឿបាច់ដឹងវិញវាហួសហើយអាភាពស្របច្បាប់ហ្នឹងវាមានយូរទៅហើយបើសិនអញ្ចឹងមិនមែនយើងទាំងអស់គ្នាជាខ្មែរប៉ះពួកវាបានទៅហ៊ានប៉ះឥឡូវជាប់គុកឥឡូវអញ្ចឹងសួរថាវាស្របច្បាប់ទេបើមិនស្របប្រម៉េចឥឡូវប៉ូលីសយើងបន្ទោសគាត់បានឲ្យគាត់ទៅឃាត់យួនមករឿងយើងហើយយើងទៅប្តឹងគាត់ហ៊ានទៅឃាត់យួននេះគាត់មានទៅឃាត់យើងព្រោះអីគាត់ដឹងច្បាស់ណាស់ថាគេគឺជាអ្នកមានអធិបុលគាត់ប៉ះគេបានទេបើគាត់ហ៊ានប៉ះគេគាត់អស់អំណាចអស់សក្តិឥឡូវហ្នឹងគាត់ដឹងច្បាស់តើសួរមើលបងប្អូនប៉ូលីស PM មួយចំនួនធំដែរគាត់ប៉ះពាល់នឹងបញ្ហាដែរគាត់ត្រូវដោះស្រាយអញ្ចឹងសួរតើគាត់សុវ័យចិត្តទេអញ្ចឹងគាត់អត់សុវ័យចិត្តទេត្បិតតែគាត់ឃើញគាត់នៅក្នុងស្ថាប័នប៉ូលីសទាហាន PM គាត់សុវ័យចិត្តមិនបើយើងជាខ្លួនឯងជាកូនខ្មែរគ្រប់គ្នាហើយគាត់ឃើញនៅភ្នែកហើយថាគេកំពុងតែជន់ក្បាលយើងតែគាត់ត្រូវតែបង្ខំចិត្តថាគេនៅតែត្រូវ
អញ្ចឹងគាត់ក៏ត្រូវការការផ្លាស់ប្ដូរដូចយើងចឹងដែរអញ្ចឹងហើយដែលហ៊ុនសែនគាត់ថាគាត់អត់មានអាណាទុកចិត្តបានទេកូនខ្មែរទាំងអស់ទាំងនៅក្នុងស្ថាប័នណាក៏ដោយក៏គេមិនបានគ្រប់គ្រងហ៊ុនសែនទៀតដែរដោយសារតែភ្នែករបស់គេណាខួរក្បាលរបស់គេមើលឃើញតែច្បាស់កន្លែងហើយថាបើសិនតែគេបដ ாய் តទៅទៀតសូម្បីតែខ្លួនពួកគេក៏គ្មានឱកាសរស់ដែរអញ្ចឹងសួរថាគេតាមហ៊ុនសែនអញ្ចឹងអំណាចហ៊ុនសែនអាចថិតថេរទេអត់ទេណាក៏មកតែបាទមករត់ខែមកទីសេអាបណ្ឌិតគ្រឿជ្រូកទៅទួយវានិយាយថាហេងសម្រិនមករួននៅលើទឹកដីយួនទេនឹងហើយបងប៉ុន្តែអានេះជាល្បិចរបស់គេទេណាជាល្បិចរបស់គេទេព្រោះវាដូចតែគ្នានេះព្រោះវាជាឆ្កែវាជាសត្វឆ្កែដូចតែគ្នាទេសន្តានពួកវាដូចគ្នាបើសិនជាវាមិននិយាយអញ្ចឹងទេណានេះបើសិនជាมันមានការព្រមព្រៀងគ្នាឲ្យនិយាយទេណាសុកទួយជាប់គុកបាត់ហើយជឿអត់បើសិនជាมันមានការព្រមព្រៀងពីគេពិភាក្សាគ្នាហើយលើកឡើងចឹងទៅណាដើម្បីឲ្យគេចាប់អារម្មណ៍ណាអញ្ចឹងគេព្រមព្រៀងគ្នារួចរាល់ទៅហើយមុនកាលដែលសុកទួយមកចោទថាហេងសម្រិនមនុស្សនៅលើទឹកដីយួននោះដោយសារអីដោយសារតែគេធ្វើដឹងថាប្រជាពលរដ្ឋចាប់អារម្មណ៍ព្រោះវាគេឲ្យវាធ្វើការងារផ្នែកហ្នឹងផ្នែកអីផ្នែកដែលពេលដែលចេញមកឲ្យប្រជាពលរដ្ឋជេឲ្យប្រជាពលរដ្ឋស្អប់អញ្ចឹងវាអត់ខ្លាចនឹងធ្វើវាអត់ខ្លាចនឹងក្នុងការនិយាយទេរហូតដល់វានិយាយឃើញទេសម្ដីវានិយាយមកដើម្បីការពារប្រទេសដើម្បីការពាររដ្ឋាភិបាលគឺត្រូវធ្វើអីគឺគេត្រូវទោះបីជាគេត្រូវសម្លាប់មនុស្ស100នាក់1000 2000នាក់ណាក៏គេសម្លាប់ដែរស្ដាប់សម្ដីវាបានអញ្ចឹងវាគឺជាសត្វមួយដែលគេឲ្យវានិយាយភាសាហ្នឹងទៅឲ្យបងប្អូនចង់ថាកុំឲ្យវានិយាយលុះត្រាតែបងប្អូនយកវាមកបាញ់ចោលអាហ្នឹងអាចណាបងចាំខាគេសួស្ដីលោកពូអូខេអារីវិស្នាឡាសួស្ដីអូនទីសេងប្រជាថាបតៃស្រុកខ្មែរខ្លាំងខ្លាយចំទួមកអូខេបងទីសេងយប់មិញចិននិងចិនបាញ់គ្នារបួសម្នាក់នៅកាស៊ីណូកំពង់សោមជើងខ្លាំងនិងជើងខ្លាំងបងអបអរសាទរសួស្តីឯងលន់លួនអូខេចិនចិនសួស្តីបងស្រីចាស់សួស្តីបងអរគុណច្រើនចិត្តចិត្តចិត្តធំចិត្តចិត្តធំគាត់ចិនចិនអរគុណជិះបាយសួស្តីសុខានិសុខជាមួយអាសັດយួនបើមិនជាប្រសើរដែរខ្មែរអើយត្រូវយល់ឲ្យបានគ្រប់គ្រប់គ្នាឡើងរឿងយួនខ្មែរសើមជោកអស់ហើយតែឥឡូវមានចិនបន្ថែមទុកដល់ខ្មែរទៀតអូខេដាមីងប៉ាត់យើងសួស្តីអឺរបបដែលឆានហ៊ុនសែនឆ្លងមិនផុតថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2019នេះទេបងប្អូនអញ្ញាត្រឹមត្រូវនឹងជិះបើសុស្ដីវាអានេះស្នេហាជាតិអូយអរគុណឆ្លើយឡើងវានេះកូនជ្រូកសុស្ដីអើនកូនជ្រូកចែកគីម៉ាប់អរគុណបងយ៉ាខាគិតហេឡូគុនអេវនីងលក្ខណាមីហៅអាយុចាស់សុខលពូអរគុណឆ្លើយជាអំពីលោកជំនួសសុខសប្បាយទេអីពីសាបាយនៅនៅគុនអញ្ជើញសុស្ដីអាយ៉ាកប៉ើតបងស្រាងជាតាសិង្គងចិនម៉ៅអូខេបងស្រីរស់ខឿនសៃហាស្រីរស់ហេឡូលក្ខណាចាសសុស្ដីអត់ស្រីហេឡូលក្ខណាចាសស្រីបងសុស្ដីណាប់ចិត្តព្រះតែមេត្តាភូមិខ្ញុំអាម៉ាន់ដាហេឡូហេឡូបង Thank you for like a video and thank for it catch out my people អរគុណច្រើនដូចគ្នាបងโอเควันអ្នកស្រែជួយរកអរគុណពីខាងនិយាយត្រូវណាអរគុណបងស្រាញ់ជាអូខេបងមីងណាងសុកច័ន្ទអូខេហើយខ្ញុំឲ្យបងប្អូនមើលទាំងអស់គ្នាណាបងប្អូនថាអញ្ចឹងសួរថាអូបើសិនជាហ៊ុនសែនគេដាក់ពាក្យបណ្ដឹងទៅប្រទេសបារាំងបណ្ដឹងលោកប្រធានសមាជិកអញ្ចឹងតើលោកប្រធានសមាជិកប្រហែលជាមិនអាចទៅប្រទេសកម្ពុជាបានទេមែនទេណាព្រោះត្រូវចូលខ្លួនដោះស្រាយណាព្រោះត្រូវចូលខ្លួនដោះស្រាយមែនទេអត់ទេណាគឺគេមានមេធាវីរបស់គេដើម្បីចូលរួមដោះស្រាយបញ្ហាអញ្ចឹងសមីជនអាចធ្វើអ្វីបានតាមអំពើចិត្តដែលកុំឲ្យតែធ្វើរឿងដែលមិនស្របច្បាប់ទៅបានណាអញ្ចឹងមេធាវីឯករាជ្យ
ហើយនឹងមេធាវីស៊ីលុយតែមួយណាដែលជាអ្នកដែលអាចឈ្នះក្តីយើងគិតតែប៉ុណ្្នឹងទៅបានហើយហើយទី2ទៀតណាហ៊ុនសែនធ្វើនេះដោយសារអីហ៊ុនសែនសម្លឹងមើលទៅហ៊ុនសែនសម្លឹងមើលទៅប្រទេសវេណេស៊ុយអេឡារួចហើយពេលនេះប្រទេសវេណេស៊ុយអេឡាមេដឹកនាំម៉ាឌូរ៉ូត្រូវប្រឈមធ្ងន់បំផុតហើយគឺបញ្ហាដែលគេកាត់ផ្តាច់សរសៃឈាមគឺប្រព័ន្ធសេដ្ឋកិច្ចហើយក្នុងការដឹកនាំប្រទេសមួយដែលមានការដឹកនាំប្រទេសមិនមែនដូចដឹកនាំគ្រួសារមួយផ្ទះទេកាលណាដែលគេកាត់ផ្តាច់សរសៃឈាមប្រព័ន្ធសេដ្ឋកិច្ចហើយណាគឺស្លាប់ដោយវេទនាបំផុតហើយអញ្ចឹងមេដឹកនាំនោះហើយកំពុងតែនាំភាពក្តៅក្រហាយដល់ខ្លួនហើយហើយសួរថាស្លាប់អ្នកណាមុនបងប្អូនច្បាស់ណាស់ថាស្លាប់ប្រជាពលរដ្ឋមុនប៉ុន្តែបើសិនជាការណាធ្វើឲ្យប្រជាពលរដ្ឋរស់មិនសុខហើយណាសួរថាមេដឹកនាំនៃរដ្ឋាភិបាលមួយនឹងនៅសុខដែរឬក៏អត់ឥឡូវខ្ញុំសួរមើលតើអាចសុខទេហើយបងប្អូនតៃហ៊ុនសែនមានចិនជួយហើយណាចិននៅទីនេះមានឱកាសនៅក្នុងការដាក់មូលដ្ឋានទ័ពនៅក្នុងប្រទេសកម្ពុជាណាហើយខ្ញុំឲ្យបងប្អូនមើលហេតុផលហេតុអីបានចិនដកខ្លួនចេញពីប្រទេសវេណេស៊ុយអេឡាចិនណាគឺជាអ្នកនាំប្រេងឆៅលំដាប់ថ្នាក់លេខ2បន្ទាប់ពីអាមេរិកចេញពីវេណេស៊ុយអេឡាអញ្ចឹងចិនមើលឃើញកាលាចំណេញណាហេតុអីបានចិនដល់ដំណាក់ការហៅថាគឺជាអ្នកដែលនាំប្រេងឆៅចេញពីវេណេស៊ុយអេឡាលេខ2ហេតុអីហ៎បានន័យថាសេដ្ឋកិច្ចចិនសម្លឹងឃើញកាលាចំណេញខ្លាំងណាស់ហើយដែលហ៊ាននាំប្រេងចេញពីប្រទេសវេណេស៊ុយអេឡាហ៊ានដាក់ទុនការពារវេណេស៊ុយអេឡាពីមុនមកនោះតែឥឡូវនេះដោយសារតែកលាខាតរបស់ចិនចិនបានដកខ្លួនចេញទៅហើយក្នុងមួយថ្ងៃចិននាំប្រេងចេញពីវេណេស៊ុយអេឡា3សែនជប់តាមផ្លែនេះក្នុងមួយថ្ងៃចិននាំប្រេងចេញពីប្រទេសវេណេស៊ុយអេឡា350,000បារ៉ែលក្នុងមួយថ្ងៃណាប៉ុន្តែឥឡូវនេះបងប្អូនតៃចិនមហាយៈដែរហេតុអីក៏ការពារម៉ាឌូរ៉ូមិនបានហើយម៉ាឌូរ៉ូមានផលចំណេញឲ្យចិនច្រើនផងចុះហេតុអីបានចិនត្រូវដកខ្លួនព្រោះចិនពិបាកនៅក្នុងការដឹកប្រេងចេញណាដោយសារអីអាមេរិកលូកដៃទៅហើយអាមេរិកកាត់ផ្តាច់ប្រព័ន្ធទៅហើយអញ្ចឹងគ្មានអ្នកណាមានឱកាសនៅក្នុងការដឹកប្រេងចេញពីវេណេស៊ុយអេឡាទេទោះបីរុស្ស៊ីអួតខ្លួនថាខ្លួនឯងនៅការពារវេណេស៊ុយអេឡាក៏ដោយតែបានតែស្រ័យទេតែធ្វើអីកើតទាំងសពាវុធណាទាំងសេដ្ឋកិច្ចទាំងកម្លាំងទ័ពរុស្ស៊ីក្រោមឆ្ងាយណាហើយសួរថាហ៊ុនសែនមានអីខ្លះហ៊ុនសែនសពាវុធមានអីខ្លះណាទ័ពមានអីខ្លះទ័ពហ៊ុនសែនមានផ្នែកតែចម្រៀងផ្នែកតែខាងជំនាញខាងរួមទេហើយនឹងវាយក្បាលខ្មែរតែប៉ុណ្្នឹងឯងបើច្បាំងជាមួយអន្តរជាតិច្បាំងជាមួយអាយុនក្បាលផ្ទះនឹងច្បាំងចេញផងហេតុអីមកខ្ញុំថាអញ្ចឹងព្រោះគេមិនបានពង្រឹងទាហានទាំងអស់នឹងដើម្បីច្បាំងជាមួយសត្រូវឈ្លានពានទេគេពង្រឹងទាហានដើម្បីច្បាំងនៅសម្រាប់ខ្មែរតែប៉ុណ្្នឹងឯងព្រោះហើយបើសិនជាគេពង្រឹងទាហានទាំងអស់នឹងដើម្បីសម្រាប់ខ្មែរអញ្ចឹងគេមិនបាច់បង្ហាត់ច្បាំងទេព្រោះខ្មែរអត់បានមានកម្លាំងមានអាវុធច្បាំងទេណាប្រើតែប្រងឆក់នឹងក្បៃខ្មែរនឹងក៏ងាប់បានដែរអានេះល្បិចអន់អន់ដឹកងាប់ប្រទេសខ្សោយខ្សោយអញ្ចឹងហ្នឹងហើយបងប្អូនតើអូចិននៅតែការពារខ្លាំងណាយូនការពារខ្លាំងណាពួកអាពីរក្បាលនេះណាបើអត់មានប្រយោជន៍ទេវាអត់បាននៅការពារទេត្រូវចាំងអញ្ចឹងនេះដល់ដំណាក់កាលមួយទៀតដែលហ៊ុនសែនហេតុអីហ៊ុនសែនត្រូវឲ្យគេតដេតរកខ្យល់តរកអាប្រទេសតូចតូចដែលជាប្រព័ន្ធហ្នឹងឲ្យមកចូលរួមដើម្បីថាអូត្រូវគ្រប់គ្រងខ្លួនគ្រប់គ្រងខ្លួនទេព្រោះដឹងច្បាស់ណាស់ថាវាគ្មានលទ្ធផលហើយសម្រាប់ចិនហើយនឹងយួននេះអត់បានជួយហ៊ុនសែនទេមានតែធ្វើឲ្យហ៊ុនសែនមានការលំបាកពេកគុណឡើងជឿអត់ប្រមាណជឿគេគាត់គំសៀងដូចតែមីងបងរស់សំអងទស្សន័យអូខេជាអំភីឡាគណៈបាក់ស៊ីពីភីជាគណៈបាក់ឌួនមែនទេអូខេបងសំអងអរគុណបងស៊ីណាស៊ីនកាកាតមន់រយុទ្ធគឺសំខាន់បងស៊ីណា Hello everyone ចាស់ទស្សន័យបងបងគឺសំខាន់ជំរាបសួរអ្នកទាំងអស់គ្នាដែរគឺសំខាន់ទស្សន័យបង
អូខេខ្ញុំសំណាងសួស្តីចាចាសួស្តីញ៉ាំបារកូនថតសួស្តីអូនចំដានីអូរីហូចាប់ចាន់វាដាក់ពាក្យប្តឹងពេលនេះមកវាឆោតក្នុងការគិតថាវាអាចរៀបរៀងមិនឲ្យលោកប្រធានចូលស្រុកបានដូចខ្ញុំប្រាំអញ្ចឹងខាតទាំងអស់ហ្នឹងខាតទាំងលុយជួលមេធាវីទៀតផងណាខាតទាំងលុយជួលមេធាវីហើយស្មើនឹងឲ្យគេហ្នឹងស្គាល់ពីទង្វើរបស់ខ្លួនតែជាទង្វើខូខើឬក៏ហៅថាមេខេតកោទៀតផងអញ្ចឹងវាខាតទាំងអស់អត់មានកលាណាចំណេញទេណាហើយពេលដែលគេសើរើរឿងក្តីទាំងអស់វានឹងពាក់ព័ន្ធនឹងបញ្ហាជាច្រើននៅក្នុងរបបខ្លួនដែលកំពុងតែសហភាពអឺរ៉ុបគេដាក់ទណ្ឌកម្មដែរហើយបារាំងនឹងហើយគឺជាប្រទេសនៅក្នុងតំបន់អឺរ៉ុបមែនទេហើយសួរមើលមើលតើអឺរ៉ុបពួកខាងសហភាពអឺរ៉ុបទាំងអស់គ្នានឹងគេចូលចិត្តរបបកុម្មុយនីសដេរឆាននឹងខ្លាំងមែនទេគេគ្រប់គ្រងពួកកុម្មុយនីសដេរឆានមែនទេយើងទៅឆ្ងល់អីសហរដ្ឋអាមេរិកប៉ុណ្ណានេះហ៊ុនសែននៅទិញក្បាលសភាសមាជិកសភាជន់ក្រោមតរដីមួយបានចំណាយលុយក្នុងរយៈពេលប្រហែលកន្លះលានផងយើងគិតមើលតែប៉ុណ្្នឹងទៅនៅតែលទ្ធផលចុងក្រោយលេចធ្លាយចេញមកហើយត្រូវគេធ្វើការងារបែបណាខ្លះនៅក្នុងការអនុវត្តច្បាប់ប្រទេសគេឲ្យមានប្រសិទ្ធភាពហើយចូលរឿងអីនៅប្រទេសបារាំងគេអន់ណាស់ហ៎ហ៎គេអន់ខ្លាំងហ៎អូខេបងចាំអ្នកបងកូនថាសួស្តីដល់សួស្តីអូនចាស់បងសួស្តីអឺក្តីកូនបើចាស់សួស្តីអរុហ៊ុនសែនមានទីហ៊ានពូកែខាងរួមម៉ារីសានអូខេតាមត្រូវបងតែបើនិយាយរៀនមកថាពូកែខាងរួមមិនមកជៀបជៀបខ្ញុំអត់នេះខ្ញុំឆ្ងាយហ៎ខ្ញុំចង់ប្រាំអញ្ចឹងណាព្រោះខ្ញុំជំនាញរួមខ្លាំងបាយគ្រូនៅបរៀននេះក៏ចេះឯងហ្មងនំពីធម្មជាតិណាអូខេតែញ៉ៃថាអឺក្តីកូនបើចាប់បងសួស្តីបងស្រីចាស់សួស្តីបងលេងឆាក់ Hello Hello Beautiful មួយលក្ខណៈព្រោះគេនឹងគ្មាន Beautiful ទេណាមិញឯណា Original លក្ខណៈដល់ធម្មជាតិធម្មជាតិជំអីចេញទាំងអស់ហើយអូខេបងទីស៊ីហើយអូខេណាយើងឃើញថាបើសិនជាយើងមើលកន្លងនៃនយោបាយយើងដឹងហើយក្នុងការដែលផ្ទុះនៅប្រព័ន្ធនៃការផ្លាស់ប្ដូររបបរដ្ឋការគឺយើងឃើញប្រទេសវេណេស៊ុយអេឡាគឺជាជំហានមុនយើងមួយជំហានហើយណាគឺគេចាត់ការឈានចូលលើប្រទេសវេណេស៊ុយអេឡាមុនយើងមួយជំហានទៅហើយហើយយើងដើរក្រោយគេទេប្រទេសយើងដើរក្រោយគេទេតែកន្លងតែមួយដដែលប៉ុន្តែគ្រាន់តែយើងมันខ្លាំងដល់គេផងมันខ្លាំងត្រង់ណាមិនមែនយើងប្រជាពលរដ្ឋខ្សោយទេហើយមិនមែនខាងសហភាពអឺរ៉ុបខាងអាមេរិកខ្សោយទេចង់និយាយថាក្នុងនាមដែលរដ្ឋាភិបាលឯកបៈរបស់ហ៊ុនសែនហ្នឹងมันខ្លាំងដល់ម៉ាឌូរ៉ូទេណាហេតុអីមកខ្ញុំថាมันខ្លាំងដល់ម៉ាឌូរ៉ូវេណេស៊ុយអេឡាគឺជាប្រទេសអ្នកមានមិនមែនប្រទេសក្រខ្សោយដូចយើងទេយើងគឺជាប្រទេសដែលនៅកំពុងអភិវឌ្ឍតែប៉ុណ្ណោះតែវេណេស៊ុយអេឡាគឺជាប្រទេសប្រេងណាបើប្រៀបធៀបនឹងខ្មែរយើងយើងមិនបានពាក់កថាយើងពាក់កដាលគឺចោះម្ដងពាក់កដាលគេផងណាហើយយើងមើលគេមើលម៉ាឌូរ៉ូទប់ជើងជាប់ទេទប់ចំហជាប់ទេហើយមកប្រទេសគេគេមានមេគេមានគេមានអមហាយៈមហាយៈណាគេលោកដៃផងមានទាំងរុស្ស៊ីណាមានទាំងចិនឯងនេះមានអីមានដៃយៈដែរណាយៈយៈកងយកកងផងចិនផងមានពីហ្នឹងយកកងហើយហ្នឹងចិនណាជួយហើយអាយកកងកំពុងត្រូវកំភ្លៀងរបស់អាមេរិកដើរបដើផងណាលោកដៃសវាអោបភ្នំចង់បានចំណេញតែចង់លឿនពេកណាធ្វើឲ្យខុសកិច្ចព្រមព្រៀងដោយប្រើនៅអាល្បិចថោកទាបហ្នឹងវាអត់កាយចរិតអត់កាយនិស័យដល់អញ្ចឹងទៅធ្វើឲ្យគេដឹងវាស្មានតែអីធ្លាប់ស៊ីលើក្បាលខ្មែរបានណាធ្លាប់ធ្វើលើក្បាលឡាវក្បាលខ្មែរបានអញលេងល្បិចមកខ្វាច់ទេអាចំណេញ1ភាគ4ភាគ5តើអាចចំណេញម៉មៗមិនចង់បានយកអាចចំណេញច្រើនដាក់ទៅមានណាទួហើយតែប៉ុណ្្នឹងហើយគេយកទៅពិចារណាហើយណាគឺគេកត់ទុកមួយទេហីហែងលើកទី1ហែងប៉ុណ្ណេះលើកទី2គេលែងប្រហែលហើយណាអានេះគិតថាអីទីទៀតគេផ្លិចប្រហែលគេដូចដូចខ្មែរណាសម្រាប់ខ្មែរហើយណាមកធ្វើជួយម្ដង7មករាមកចូលជួយ2ធ្នូអញ្ចឹងដល់7មេសាអូសិតជួយតាមពិតមកសម្រាប់ខ្មែរគ្រប់សម័យកាលទាំងអស់ណាហើយគិតថាអូខ្មែរទៅរងងងងង
ថាបកាច់អញមកធ្វើនយោបាយរដ្ឋមន្ត្រីវិញអញបាញ់ហើយអត់ឲ្យហើយចូលជន់ដីអញមកជំនាញនេះនិយាយមែនបើសិនជាខ្ញុំធ្វើរដ្ឋមន្ត្រីនយោបាយរដ្ឋមន្ត្រីវិញខ្ញុំសហាយជាហ៊ុនសែនថ្ងៃណាសហាយដាក់អ្នកណាខ្ញុំនឹងមិនឲ្យយួនឈៀនជើងចូលនៅក្នុងកម្ពុជាមកជំនាញទេទោះបីជាគេថាអូឯងធ្វើអញ្ចឹងហើយរើសអើងពូជសាសនាក៏ថាទៅណាសណ្ដានពួកអាចារ្យដែលរឆានអញ្ចឹងអញ្ចឹងឯងមិនបាច់ជាប់សាច់ញាតិខ្ញុំទេមិនបាច់ជាប់សណ្ដានខ្ញុំទេប៉ាំអញ្ចឹងហ្មងណាអានេះខ្ញុំខុសខើអញ្ចឹងហើយប្រាប់ថាយើងជាសម្ព័ន្ធភាពចិត្តខាងយើងត្រូវមានប្រស័យតាក់ទងគ្នាត្រូវរកស៊ីជាមួយគ្នាមិនបាច់រកស៊ីជាមួយទេអាប្រទេសដែលបង្ខោចិត្តគីមីមកសម្រាប់ប្រជាពលរដ្ឋខ្ញុំចេះអីមិនបាច់រកស៊ីជាមួយទេទុកឲ្យហែងងប់បង្កើតការចិត្តបន្លែអីណាហែងដួតតែគ្នាហែងអ្នកស៊ីតែគ្នាហែងណាងប់គ្នាហែងដល់អស់ទៅកុំឲ្យវាចូលមកក្នុងទឹកដីរបស់ខ្ញុំកុំឲ្យប្រជាពលរដ្ឋខ្ញុំប្រើប្រាស់ប្រជាពលរដ្ឋខ្ញុំរស់ដោយកសិកម្មរស់ស្រួលបំផុតហើយអាចនាំទីផ្សារទៅដល់លើឆាកអន្តរជាតិដោយរស់ស្រួលទៅផងប៉ុន្តែដោយសារតែមាននយោបាយរដ្ឋមន្ត្រីជាចរិតអង្គជាងឆ្កែដោយហ៊ុនសែនរាល់ថ្ងៃទេដែលយើងមានបញ្ហាហ្នឹងញ៉ាំទឹកនេះអាចខ្មែរបងវិចិត្រឡាំបងវិវលហុយអរគុណច្រើនតើតាមគូជួយស្រីបងប្រថ្ងៃនេះសម្បត្តិតែយើងអត់មានប្រេងដូចជាការដែលប្រទេសវេណេស៊ុយអេឡាប៉ុន្តែរាល់ថ្ងៃនេះយើងមានប្រេងដែរតែប្រេងរបស់យើងរាល់ថ្ងៃនេះគឺគេបានបង្កលឲ្យក្រុមហ៊ុនយួនក្រុមហ៊ុនចិនហើយគោលឲ្យក្រុមហ៊ុនសង្ហបរិយតែមួយទេសិង្ហបុរីតែមួយទេណាដែលដូចជាក្រុមហ៊ុនតែគេទីនេះតែក្រៅពីនោះហ่ะគឺឲ្យយួនហើយនឹងចិនទេទាំងអាលើគោកទាំងអានៅក្នុងទឹកហើយសម្រាប់អាប្រេងដែលគេប្រឡុកដែលគេឲ្យទៅយួនទៅចិនគេមិនសូវលើកយកមកនិយាយទេគេលើកនិយាយតែពីអាប្រេងដែលឲ្យទៅក្រុមហ៊ុនសិង្ហបុរីទេណាសិង្ហបុរីហើយជាមួយនឹងអាមេរិកដែលចាប់ដៃគូគ្នានឹងទេបានឲ្យតែមកប្រឡុកនឹងទេគេលើកតែណាប៉ុន្តែបាននិយាយពីអាប្រឡុកផ្សេងផ្សេងណាដែលត្រូវឲ្យទៅអាចិនឲ្យយួននោះគេអត់លើកសោះទេម្ដងណាមានតិចប្រឡុកទេណាហើយសួរថាលទ្ធផលចេញមកជាស្អីជាស្អីអត់ទេបាយបិនជាបាយបានប៉ុន្តែឥឡូវនេះចង់ធ្វើអីក៏ដោយចេញរួចទេចេញរួចទេហើយចេញច្រកណាក៏ដឹងចូលចេញក៏ដឹងចូលក៏ដឹងដែរខ្ញុំមិនមែនមានសមានារាងគួយសមាធិចេញដឹងចូលដឹងហ្នឹងណាកុំច្រឡំណាខ្ញុំស្រីមាត់អត់គម្របចេញក៏ដឹងចូលក៏ដឹងព្រោះមានអានេះណាមិនចង់ឲ្យមានអីបិទបាំងបានទេមានអត់ទៅច្រឡំថាខ្ញុំអីចូលសមាធិសម័យអូអត់ទេ sorry ផងតាមដំណាក់កាលសមាធិអីណាមកអមីនលត់ comment មកបងមាន comment ខ្ញុំហ៎អាកាកាតាមនរឯងជួយ comment មកមួយមើលមកមានលត់ comment ចឹងហើយក៏វាអត់ដើរ comment ឲ្យខ្លាចក៏លោកបងប្អូន comment មកខ្ញុំអត់ឃើញចឹងណាឃើញមកតែបងប្អូនចូលមើលណាមកលីអីវិញសួស្ដីបងអត់ឃើញមែនតាអូខេអូតាមពិតមែនអារើមែនតែខ្ញុំឃើញវិញអត់ទាន់ច្រើនសំទុះផងណាបងបងមីពូសាត់អូខេកាកាតាមអរគុណច្រើនគំហុតទេ why did you not make up today ហេតុអីបងថ្ងៃហ្នឹងអត់លៀបអត់មានអារម្មណ៍ចង់លៀបទេថ្ងៃហ្នឹងងួយឃើញបើកភ្នែកមិនរួចតមកមិនដឹងកើតអីណាហើយមិនមែនអត់គេងណាយកមិញឡើងពីម៉ោងក្រោកម៉ោង10ហ្នឹងហើយនៅដល់បើកភ្នែកមិនរួចទេខ្ញុំមិនដឹងថាកើតអីរហូតដល់លេចង់ញ៉ាំបាយអត់ដឹងទេធម្មជាតិធម្មជាតិខ្លះចឹងទៅឲ្យឃើញពិតកុំឲ្យតែឃើញខ្ញុំខ្លាំងខ្លាយខ្លាំងខ្លាយណាតឡាញ់តែពេលស្អាតប្រសាតែពេលស្អាតដល់ពើអត់ស្អាតអត់សើមែនទេអេខំបានតែអាភាពខ្លាំងខ្លាយមែនចូលយក original ខ្លះទៅទទួលយកការពិតព្រោះវាជាការពិតអរគុណច្រើនតែមរាយគាត់ថាអូខេអរគុណព្រះយើងជិះមកអរគុណកាកាតាមុនមិញមកអត់ឃើញខមមិនអូនអញ្ចឹងទៅបងឲ្យអូនខមមិនបងណាឥឡូវចេញហើយបងទៅបោអេរួមគ្នាយើងជាខ្មែរហើយចាសសួស្ដីអរគុណច្រើនមកកានិសកផ្សេងមកអត់កម្របចិត្តសឿងហើយអង្អាចខ្លាហានណាសំជាកូនខ្មែរសង្គ្រោះចិត្តមែនអរគុណច្រើនអ្នកមីងដែលឲ្យកិត្តិយសក្មួយដល់មហិមាមួយអរគុណខ្លាំងណាអូខេទីណាជឿងអរសួស្ដីចាសសួស្ដីកូនខ្មែរក៏អូខេតាមត្រូវល្អណាស់អរគុណច្រើនណាអរគុណទាំងអស់គ្នាដែរអូ
ថាប៉ិតថ្ងៃហ្នឹងមានព័ត៌មានច្រើនតែខ្ញុំចង់លើកអ្វីដែលវាត្រូវនឹងមានសារៈប្រយោជន៍ខ្ញុំអត់ចង់លើកអាលក្ខណៈហៅថាមេធៀងណាបើសិនជាផ្នែកផ្សេងផ្សេងបើយើងមើលនៅក្នុងប្រព័ន្ធដឹកនាំនៅក្នុងនិយាយរួមគឺព័ត៌មានរាល់ថ្ងៃនេះបើនិយាយពីមេធៀងមេធៀងនឹងស្អីបើនិយាយពីមួយចំណុចមួយចំណុចដូចជាឧទាហរណ៍រឿងដែរបងប្អូនដែលរងគ្រោះដីធ្លីនៅខេត្តនេះណាមានបញ្ហានៅខេត្តនោះនៅខេត្តនេះខេត្តនោះអភិបាលនេះអភិបាលនោះបើយើងលើកតែអាហ្នឹងវិញណាអត់អស់ការនិយាយទេប៉ុន្តែគោលដៅដែលយើងនិយាយត្រូវដឹងថាមិនអាចបដូរអា1 2 3នឹងចេញវាលែងមានបញ្ហាទេបើយើងចង់ដោះស្រាយបញ្ហាទាំងមូលនឹងបានដែលជាមេឃៀងសាខាជុំវិញនៅក្នុងប្រទេសកម្ពុជានឹងបានលុះត្រាតែដូរអាគោលដៅធំនឹងចេញបើយើងអត់ដោះដូរអាគោលដៅធំនឹងចេញទេអាមេឃៀងនឹងបងប្អូនកាប់ហើយវាលាស់វិញកាប់ហើយវាលាស់វិញទេណាអញ្ចឹងអ្វីដែលយើងធ្វើដូចខ្ញុំនិយាយចឹងត្រូវដកហ៊ុនសែនចេញអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងចូលរួមនៅក្នុងការប្រាប់ដោហ៊ុនសែនក្នុងរយៈពេលខាងមុខនេះនឹងថ្ងៃទី9វិច្ឆិកាខាងមុខនេះឯងអញ្ចឹងបងប្អូនជឿហើយមែនទេថាយើងត្រូវតែចូលរួមទាំងអស់គ្នាណោះហើយឈប់បងប្អូនឈប់រវើរវាយតែមើលនឹងពួកក្រុមអាត្រឹមត្រូវដែលជាឆ្កែរបស់ហ៊ុនសែនទៅយើងដឹងច្បាស់ណាស់ថាពួកវាគឺជាឆ្កែរបស់ហ៊ុនសែនទេបើយើងនៅតែនាំគ្នាចូលជេរចូលឌីលចូលកមិនទៀតគឺបានន័យថាយើងកំពុងតែចូលអន្ទាក់ហ៊ុនសែនហើយព្រោះវាជាយុទ្ធសាស្ត្ររបស់គេអត់មានអីធ្វើទៀតទេណាវាអត់មានអីធ្វើទៀតទេហើយយើងទាំងអស់គ្នាមើលអ្នកណាដែលមិនដឹងថាពួកហ្នឹងគឺជាពួកដែលក្បត់គណបកនោះឥឡូវគ្រាន់តែពួកហ្នឹងឲ្យប្រកាសហ្នឹងហើយបងប្អូនដឹងហើយតើអ្នកធ្វើនយោបាយដើម្បីជាតិមិនមែនមកវាយប្រហារលោកធានសោមអាស៊ីទេអ្នកណាក៏ដឹងដែរមិនមែនខ្ញុំកាប់មុខថាខ្ញុំកាប់មុខក៏ថាទៅប៉ុន្តែសោមអ្នកស៊ីធ្វើដើម្បីអ្នកណាហើយពួកនឹងធ្វើដើម្បីអ្នកណាតែបងប្អូនដឹងពួកនឹងធ្វើដើម្បីលោកធានកឹមសុខាខុសហើយណាបើសិនជាពួកនោះឆ្លាញ់លោកធានកឹមសុខាធ្វើដើម្បីលោកធានកឹមសុខាមិនមែនធ្វើចរិតថោកទាបឲ្យគេស្អប់រហូតដល់គេមានគំនិតថារឿងទាំងអស់ហ្នឹងសឹងថាពាក់ព័ន្ធជាមួយលោកធានកឹមសុខាទេអានេះខ្ញុំនិយាយត្រង់ណាហើយកុំគិតថាខ្ញុំនិយាយបំបាយបំបាក់តែពីការពិតអត់តែលោកប្រធានគឹមសុខាឲ្យពួកនឹងទៅធ្វើរឿងស្អុយក្រុកចឹងទេដែលធ្វើឲ្យគេមើលមកថាអីកូនចៅលោកប្រធានគឹមសុខាសិតតែពួកថោកទៀតហ៎តែអញ្ចឹងទេសំបីតែកូនបកកើតគាត់ក៏ដោយនេះអញ្ចឹងសួរថាតើធ្វើដើម្បីលោកប្រធានគឹមសុខាឬក៏ដើម្បីបងបងអាប់តម្លៃឬគេទៅយកបន្ថោកលោកប្រធានគឹមសុខាគិតមើលខ្លួនឯងទៅហ៎អមបាយូស្ទីលអលោកវាយូទីហ្វអូនអរគុណច្រើនបងអូខេគុណមកអរគុណមករីហូអាយឡាវអូរីជីណលអរគុណច្រើនបងដូចស្អីតែតាមពិតនេះត្រូវតែទទួលយកឲ្យព្រោះវាកម្មផុតមិនបើគាត់ហ៊ុនសែនចិត្តសម្រាប់ផែនការគាត់ហើយចង់ដឹកនាំមួយជីវិតឥឡូវជីវិតងាប់ហើយអត់តន់ងាប់ទេណាក៏អត់តន់ងាប់ទេដឹងអីគេឲ្យគាត់រួចដល់ចុងឆ្នាំ2019ហ្នឹងទោះបីជាយមរីថាមកយកគាត់ក៏គាត់សុំបដិសេធរីសិនគេនឹងពន្យាពេលឲ្យគាត់ស្គាល់ដល់ឆ្នាំចុងឆ្នាំ2019ហ្នឹងឯងតែដល់ឆ្នាំចុង2019ហ្នឹងគឺគាត់ដឹងថាទោះបីជាចាក់ឆ្នាំឲ្យទៀតក៏រាងកាយគាត់បដិសេធថាខ្ញុំលែងទទួលឆ្នាំហើយទោះបីហ៊ុនសែនចាក់មកចាក់មកចាក់មកខ្ញុំត្រូវការរួចខ្ញុំត្រូវការរួចក៏រៀងកាយរបស់គាត់បដិសេធច្រាមចេញតែឆ្នាំនឹងខ្ញុំលែងទទួលហើយណាអានេះអ្វីដែលយើងដឹងអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងអ្វីដែលយួនត្រូវសម្ដេចផែនការក្នុងការដែលគេចេញព័ត៌មាននៅក្នុងការចេញអីគ្រប់ចប់បែបយ៉ាងនេះណាអានេះជារឿងក្រៅឆាកតែប៉ុណ្ណោះឯងតែអារឿងក្នុងឆាកណាគេយកពួកនឹងទៅញីអញ្ជើញដែរហើយគេឲ្យពួកនឹងអោនក្បាលគេញីអញ្ជើញហើយព្រោះសម្រាប់ផែនការគេអត់បានផែនការគេគឺអីគឺសម្រាប់គ្រួសារខ្មែរឲ្យដាច់ពូជផែនការយួនដែលត្រូវការនោះណាគឺត្រូវការសម្រាប់ខ្មែរឲ្យដាច់ពូជដើម្បីមានឱកាសនៅក្នុងការក្តោបក្តាប់កម្ពុជាទាំងមូលតែពួកនេះវាធ្វើអត់បានជោគជ័យទេវាបរាជ័យណាវាបរាជ័យហើយផែនការរបស់គេគឺសម្រាប់ជាកញ្ចប់ក្នុងរដូវកាលមកវគ្គមកវគ្គហើយរាល់ថ្ងៃនេះអ្វីដែលវាអាចសម្រាប់ជាកញ្ចប់បាននៅក្នុងប្រទេសកម្ពុជាគឺមានតែសម្រាប់នៅក្នុងប្រព័ន្ធគ្រោះថ្នាក់ចរាចរណ៍ឬក៏ប្រព័ន្ធលក្ខណៈហៅថាដាក់ចូលនៅក្នុងការបំពល់អីផ្សេងៗជាកញ្ចប់ទេអញ្ចឹងធ្វើលែងចេញហើយធ្វើអីកើតដោយសារអីផ្នែកប្រព័ន្ធចរាចរណ៍សោកខេងប្រកាសហើយអញ្ចឹងមិនន័យថារឿងទាំងនេះសោកខេងគាត់បានមានផែនការទប់ស្កាត់ដែរមែនទេត្បិតតែរាល់ថ្ងៃហ្នឹងវានៅខ្លះប៉ុន្តែសោកខេងបានប្រកាសម្ដងហើយម្ដងទៀតនៅក្នុងបញ្ហាទាំងអស់ហ្នឹងអញ្ចឹងហើយពេលសោកខេងប្រកាសហ្នឹងមិនមែនពួកហ៊ុនសែនមិនមែនពួកយួននឹងសុបាយចិត្តទេគេខឹងណា
វាឈឺចាប់ព្រោះវាធ្វើឲ្យទប់ស្កាត់នៅផែនការដែលគេសម្លាប់ព្រោះការសម្លាប់គ្រោះថ្នាក់ចរាចរណ៍អាចស្លាប់ម្ដងទាំងឡានអាចស្លាប់បានច្រើនអ្នកហើយក្នុងមួយថ្ងៃសម្លាប់បានយ៉ាងអន់ណាស់ក៏50អ្នកដែរយ៉ាងតិចបំផុតនៅក្នុងប្រទេសកម្ពុជាអញ្ចឹងក្នុងមួយខែយើងគិតតែអានោះនឹង50អ្នកមិនទៀងរាល់ថ្ងៃផងថ្ងៃខ្លះជាង100ផងដូចខ្ញុំប្រាប់អញ្ចឹងបើថ្ងៃ OT អីទៀតណាវាលើសនឹងទៀតផងអញ្ចឹងវាអត់ទាន់ជោគជ័យតែវាអត់ទាន់ជោគជ័យវាខឹងដល់ខឹងហើយវាគោះក្បាលហើយទី2ទៀតធ្វើឲ្យមករយៈក្រោយនេះដោយសារតែគុណបំណាច់តែចិនចាក់លើក្បាលហ៊ុនសែនលើសលុបពេកធ្វើឲ្យហ៊ុនសែនភ្លេចមើលក្រោយមើលក្រោយមើលទៅណាមើលទៅបងយួនធ្វើឲ្យបងយួនមានអារម្មណ៍ថាវាប្រឡែងដៃចេញពីអញវាកំពុងតែបេះដៃអញចេញពីវាហើយវាអត់បានមើលអញទេអញ្ចឹងធ្វើឲ្យយួនខឹងណាតាមពុតក្តៅក្រហាយណាម្ដងឲ្យម្ដងទៀតណាបង្កាស់ម្ដងឲ្យម្ដងទៀតតែនៅតែអត់ស្ដាប់ស្ដាប់អីបាទនេះវាមានឥឡូវនេះអានេះវាដាក់ខ្លឹងទៅអានេះវាធ្ងន់ជាងធ្ងន់បែបណាព្រោះដល់រូវក្តៅរដូវកាលក្តៅនេះគឺអានេះវាធ្ងន់ជាងណាហើយតែមកខ្ញុំថារដូវកាលក្តៅព្រោះយួនមិនអាចទប់ទល់ជាមួយអាមេរិកទេហ៊ុនសែននឹងច្បាស់ណាស់ថាយួនមិនអាចតតាំងជាមួយអាមេរិកទេព្រោះយួនកំពុងតែធ្នំចិត្តជាមួយអាមេរិកអញ្ចឹងមានតែចិនទេដែលតតាំងជាមួយនឹងអាមេរិកអញ្ចឹងហ៊ុនសែនត្រូវតែអោនក្បាលទៅឲ្យចិនញីនឹងជើងដើម្បីឲ្យចិននឹងគិតថាជាមហាយៈដើម្បីការពារខ្លួនបានអានឹងហើយដែលធ្វើឲ្យអញ្ចឹងយួនខឹងហ៎យួនខឹងយួនឈឺចាប់អញ្ចឹងកាលណាយួនឈឺចាប់អញ្ចឹងយួនត្រូវឲ្យប្រគល់នៅអ្វីដែលយួនចង់បានឧទាហរណ៍ថាកាត់ដីខេត្តណាខេត្តណាបញ្ចូលឲ្យគេពីមុនយើងឃើញព័ត៌មានពីមុនដែលហ៊ុនសែនចុះទៅសម្ពោធបង្គោលចុងក្រោយណាបោះបង្គោលព្រំដែនចុងក្រោយមែនទេប្រកាសយ៉ាងពេញលេញដែរឲ្យថាសម្រាប់នៅក្នុងការបោះបង្គោលព្រំដែនចុងក្រោយជាមួយនឹងយួនដែរស្រាប់តែឥឡូវនេះចេញមករៀបចំនឹងពិភាក្សាអីនឹងបោះបង្គោលព្រំដែនសារជាថ្មីឲ្យមានភាពត្រឹមត្រូវសារជាថ្មីម្ដងទៀតវាសំរេងអញ្ចឹងមកន័យថាគេកំពុងតែធ្វើកិច្ចព្រមព្រៀងនៅក្នុងការកាត់ដីឲ្យយួនយ៉ាងស្របច្បាប់ដូចដែលគេកាត់កោះត្រល់អញ្ចឹងហើយអាការដែលគេនិយាយមកថាដើម្បីឲ្យយួនលើស្របច្បាប់នេះអានេះត្រឹមតែចិលេះតែប៉ុណ្ណោះអានេះគឺភាពស្រាលភាពស្រាលស្រាលតែប៉ុណ្ណឹងឯងទេកុំច្រឡំល្បិចពួកអាក្បាក់ពួកអាសត្វអស់ហ្នឹងអាបងសំមោមាននឹងអត់តើហ៊ុនសែនស្លាប់តើមានអត់ប្រាប់ហើយមិនទាន់ស្លាប់ទេបើអ្នកនៅក្នុងស្រុកវិញអត់ពិបាកអត់ពិបាកមើលទេហេតុអីហ៎បើសិនជាហ៊ុនសែនស្លាប់វិញណាអ្នកដែលប្រតិកម្មមុនគេគឺយួនហ្នឹងហើយអ្នកដែលនៅមិនស្ងៀមមុនគេគឺយួនហ្នឹងហើយបើសិនជាហ៊ុនសែនស្លាប់ណាមើលតែប៉ុណ្្នឹងទៅបានហើយមិនមែនថាហ៊ុនសែនស្លាប់យើងនាំគ្នាយកកំភ្លើងទៅដេញបាញ់យួនអត់ទេព្រោះយួនដឹងហើយតើថាខ្មែររាល់ថ្ងៃឆ្លងវាដល់ឆ្អឹងហើយវាដឹងច្បាស់ណាស់ថាវារាល់ថ្ងៃគឺខុសច្បាប់អញ្ចឹងតាហ៊ុនសែនទេដែលនៅយល់ថាវានៅមានស្របច្បាប់នោះដោយសារហ៊ុនសែនមានអធិបុលអំណាចអាចនិយាយថាវាចង់មានច្បាប់ត្រឹមត្រូវមិនត្រឹមត្រូវលើមាត់ហ៊ុនសែនទេប៉ុន្តែបើសិនជាហ៊ុនសែនងាប់ហើយអត់មានហ៊ុនម៉ាណែតមានហ៊ុនម៉ាណិតហ៊ុនម៉ានីឬក៏ហ៊ុនម៉ាណាឬក៏ទៀបបាច់តស្រែកថាយួនទាំងអស់ហ្នឹងគឺជាយួនស្របច្បាប់ទេអត់មានប្រសិទ្ធភាពទេពួកនេះគឺពួកអាដប់មកជ្រួតទេបើសិនជាហ៊ុនសែនងាប់ណាអញ្ចឹងពេលនោះគឺដល់ដៃសខេងហើយចង់បកកាយក៏បកកាយមិនបានដែរបើហ៊ុនសែនងាប់ដល់ដៃសូខេងហើយអញ្ចឹងតែដល់ដៃសូខេងហើយណា70លើ3ហើយហេតុអីបានចង់ថា70លើ3 70 30អញ្ចឹងពួកអនុសាសតពួកអា30ទេណាសាសពួកអា30ទេរាល់ថ្ងៃសូខេង40ហ៊ុនសែន60ប៉ុន្តែបើសិនជាអត់ហ៊ុនសែនមួយទៅសុខៃឡើង70ហើយពួករបបក្រុមហ៊ុនសែននោះសល់តែ30ទេនាយករដ្ឋមន្ត្រីស្ដីទីក៏ត្រូវបានទៅលើសុខៃប្រធាននៃស្ថាប័នរដ្ឋខ្ពស់បំផុតនៃប្រទេសដែលជាប្រធានក្រសួងមហាផ្ទៃក៏នៅលើដៃសុខៃអញ្ចឹងមានអីទៀតពួកនឹងមានអីនគរបាលជាតិក្រោមការគ្រប់គ្រងរបស់មហាផ្ទៃទេណាអត់ស្មើគ្នាជាមួយនឹងក្រសួងមហាផ្ទៃទេកុំច្រឡំណាទីច្រឡំណាស្អីគេសកសានខ្ញុំចូលចិត្តតែធម្មជាតិ
អូអញ្ចឹងមកទៅនៅព្រៃភ្នំទៅអញ្ចឹងទៅជាធម្មជាតិយ៉ាប់មែនអញ្ចឹងទៅនៅកិនតែកិនខ្មែរសុស្ដីសាច់ចំណាងអ្នកស្រាអាម៉ាន់ដាគុតអូនគុតហ្វាន់អូនអរគុណច្រើនសុំទៅសុស្ដីអូនសុខសប្បាយជាទេបងជូនពរអូនមានសុខភាពល្អជួបតែសំណាងល្អសាធុបងអរគុណដូចគ្នាដែរជូនពរបងបងដូចគ្នាដែរសំមាសបុស័កចុះបាទខ្មែរមិនរួបរួមគ្នាទៅរួបរួមជាមួយយួនទៀតតើអស់ទឹកដីអ្នកណាគេចាំត្រូវយើងត្រូវរួបរួមគ្នានឹងហើយសួស្ដីសួស្ដីបងមីស៊ីណាកម្ពុជាចាសួស្ដីខ្ញុំរកមកខ្ញុំរកពេលស្ដាប់អ្នកចេះដឹងមិនបានផងមានពេលឯណាទៅស្ដាប់ពួកអាអត់កំណើតបងល្អណាស់អូនអូខេសុខសំណាងសួស្ដីតាមត់អរគុណបានថាវិសុស្ដីអរគុណបងរ៉ាអរគុណអមវត្តនាស៊ីហេសុស្ដីបងអរគុណតើអាសានអាសានសានអ្នកមកកាលបបប្រែបាលសុំសំលួនខ្ញុំដាឡុងសុស្ដីអ្នកមីសុស្ដីអរគុណខនអៃឡាប់អធំធាវថៃឡាប់ណាសុំតូនណាសិនពីខ្ញុំអានឈ្មោះបងប្អូនខោអីណាខ្ញុំគ្នាយើងខ្មែរជាខ្មែរក៏អូខេតាមញញឹមខ្លាំងខ្លាយតាមមុតតានីសន្តនាសុស្ដីអ្នកទាំងអស់គ្នាដែរដាលី Hello ចាសសុស្ដីបងអានីរតនាអារីរដ្ឋាអូខេមានសិនណាអូខេខ្ញុំគ្នាអរគុណក៏សំមាមីសពុស័តអរគុណបងអរគុណអ្នកទាំងអស់គ្នាខុនម៉ាឡាសុស្ដីអូនចាសសុស្ដីបងអូខេចិនហ៊ីម good evening អូនស្រីចាស់សុស្ដីមកអរគុណច្រើនសានហឿងសុស្ដីនាងចាស់សុស្ដីឥឡូវបងប្អូនទាំងអស់គ្នាបានយល់ហើយក្នុងចំណុចទាំងអស់ហ្នឹងណាព្រោះបងប្អូនមិនបាច់ពិបាកនៅក្នុងការដែលច្រឡំថាតែមកខ្ញុំថាបងប្អូនច្រឡំហ៎ណានៅក្នុងការដែលផ្សព្វផ្សាយរបស់ព័ត៌មានរបស់ប្រភពរបស់រដ្ឋាភិបាលខ្លាំងខ្លាយគឺគាត់អត់ដែលនិយាយរឿងពិតទេណាគាត់អត់ដែលប្រាប់ថាខ្ញុំគឺជាអ្នកដែលកាត់កាស់ត្រលឲ្យយួនអត់ទេអត់ចោះតែម្ដងគាត់ថាហ៊ុនសែនគឺជាអ្នកកាត់កាស់ត្រលយួននេះអត់ទេហ៊ុនសែនបំរើមហិច្ឆតាឲ្យយួនចិននេះអត់ទេគឺអត់មាននេះមែនទេអញ្ចឹងអ្វីដែលគេធ្វើយើងមើលយើងកុំចេះតែមើលតែសម្បកក្រៅយើងត្រូវមើលហើយយើងត្រូវថ្លឹងថ្លែងហើយពិចារណាឲ្យជីកជម្រៅជាជម្រើដូចខ្ញុំប្រាំអញ្ចឹងមិនមែនយកវត្តទៅឆ្កេះចេញមកឯងគឺយកការពិចារណារបស់យើងណោះព្រោះយើងទាំងអស់គ្នាសិតតែមានការពិចារណាណាស់ញញឹមណាស់សុស្ដីណាមានចាស់សុស្ដីអូនសមិទ្ធសុស្ដីបងថាចាស់សុស្ដីបងខ្ញុំឲ្យបងប្អូនមើលមួយចំណុចទៀតណា